អាចារ្យការអាចារ្យខ្មោចនេះក៏ថាមង្គលការគេហើយឲ្យអាចារ្យខ្មោចមកជាមើលវិភ័យបានលោកអាចារ្យខ្មោចមកហើយលោកអាចារ្យខ្មោចដល់ផ្លាយមកមែនភ័យនេះបើនៅស្រុកនេះមិនដឹងទេបើស្រុកថ្មាយអូបានទេកុំមកកាន់មីក្រូយ៉ាងកិញអីក៏អត់ឲ្យណាព្រោះតួនាទីអាចារ្យការយើងអាចារ្យខ្មោចបើគេហៅការទៅហូបតែការហ្នឹងទៅហើយមកវិញមកគុំទៅបតិបតៈនៅរោងការទេគេថានាំចង្រៃឃើញណាដល់ពេលអាចារ្យការមកអាចារ្យខ្មោចមកប៉ុនខ្មោចមិនហ៊ានទៅកាន់មីក្រូគេទេព្រោះខ្លាចគេមករោងខ្មោចហ្នឹងឃើញគេអត់ហៅទៅធ្វើអាចារ្យការតែខ្លាចដល់ប៉ុណ្ណឹងណាបានអត់ខ្លាចលោកលោកណៃខ្លះសូត្រមន្តការហើយមកសូត្រមន្តខ្មោចអត់មែនទេញោមអត់ណៃខ្លះទេសនាខ្មោចទៅហើយទៅទេសរោងការមកចាំមិនមែនមកវិញចង្រៃរឿងហ្នឹងទេតើវាស្លាប់ហើយតើលែងគ្នាលែងហើយតើមិនយល់ចិត្តគ្នាលែងហើយមែនទេញោមមែនឯងនិយាយជើងគួនដែលធ្លាប់មានប្តីហើយអាស្មារកំឡោះទេយើងវិភាគមើលតាមមិនយល់ចិត្តគ្នាតាមបណាព្យាស្រ័យគ្នាលែងហើយអាចារ្យខ្លោចមិនមកចូលរោងការកុំលែងទេមិនមកចង្រៃអាចារ្យខ្លោចទេចាព្រោះអីព្រោះមនុស្សស្ថិតនៅក្នុងអនិច្ចំទុក្ខអនត្តាមិនទៀងជាតុកមិនមែនរបស់ខ្លួនព្រោះមិនមែនអាស្រ័យចង្រៃលើនេះនឹងនោះនេះនិយាយមួយទៀតនិយាយរឿងធ្វើចែកដីហ្នឹងមានញោមខ្លះនៅរស់ទេធ្វើចែកដីគេចង់ធ្វើឲ្យយាយពិភ័យគេចុកប្រាក់ម៉ែកូនណាចាំឪចាំម៉ែងាប់ទៅចាំធ្វើទៅមកធ្វើទុកចឹងតែលុយអាយុខ្លីតែយើងបើបានគេធ្វើហើយយើងមិនតាន់ទៅណាមិនស្រួលមើលចែកដីយើងនៅមែនទេញោមតែមិនចឹងទេមឈូសនេះមួយចែកដីនេះពីរកុំធ្វើទុកសិនតែចង្រៃសិនរួមយូរឆាប់ងាប់ចិត្តឯគុណអាត្មាបរិសាទទាំងខ្មៅនេះគុណសំឡាំងកាល2014មិនសពតមិនយ៉ាងហើយមិនជាង100កាលដែលលោកឡើងធ្វើសិក្ខាមកពិវត្តស្លារោងដំបូងបានប្រហែលជា7-10ឆ្នាំលោកឲ្យគេធ្វើមឈូសបញ្ជូនចិត្តជាងទៅចិត្តដាក់ក្បាច់នឹងមកក្បាច់កំងអីគេធ្វើមឈូសឲ្យស្អាតចេះមានគម្របទៀតយកមកដាក់មុខកត់លោកចេញមកឃើញមឈូសនឹងបងមានឯណាញោមអត់ងាយសង្កត់ដល់105បានសង្កត់ដល់ទៅពេលលោកសង្កត់ពួកអាត្មាហ្នឹងទៅយកមឈូសហ្នឹងយកមកមើលតើប្រើបានអត់អត់បានលេងកាស៊ីអស់បាច់ហើយយើងគិតមើលឥឡូវបើថាចង្រៃដូចគុណសំឡាំងលោកមានជាទូអាងស្រាច់ទេអត់ព្រមទៅតាមមឈូសពុកមុនមនុស្សចឹងវាមិនមែនអាស្រ័យចង្រៃទៅលើធ្វើទុកមុនទេ
អើមានរឿងចេះដែរញោមកែលោកញោមធ្លាប់ស្ដាប់រឿងហ្នឹងទៅយល់ច្រឡំនន្ទយៈឧបាសកឡប់រឿងលឺដែរញោមនន្ទយៈឧបាសកដែលធ្វើសេនាសនៈជាវិហារទៀនវេថ្វាយចំពោះពុទ្ធនៅហ្នឹងអេសេបតនៈមិគទាយវ័នមែនវេហើយសេនាសនៈកើតនៅតាវតឹងមកវាមានកើតមានស្រាច់ហ្មងញោមបណ្ដាសូមគាត់ស្លាប់នៅខាងនៅចុះមិនក៏ដឹងច្បាស់ម៉េចថាព្រះមុខលៀនលោកទៅតើនាងនាងទេធីតាទេពបុត្រទេវធីតាទៅមកសួរលោកម្ចាស់មកពីខាងណាអាត្មាមកពីមនុស្សលោកដំដំណាបងចំពោះទ្វីបទេលោកម្ចាស់បើបានជានៅម្ដុំហ្នឹងពេលព្រះអង្គត្រឡប់ទៅវិញជួយប្រាប់ចវាយនីខ្ញុំកណាផងឈ្មោះនន្ទយៈខ្ញុំបដាកើតនេះកើតដោយបុណ្យគាត់នៅហ្នឹងប៉ុន្តែមិនម្ចាស់មិនងាយមកឲ្យគាត់ចោលទៅអាសម្បត្តិមនុស្សនោះស្អុយណាស់មកយកសម្បត្តិទៅបែបស្ដាំអញ្ចឹងញោមណាស់អាហ្នឹងឃើញអញ្ចឹងមែនញោមញោមអើយឃើញអញ្ចឹងមែនឃើញផ្ដាប់មកចោលអាសម្បត្តិស្អុយមកយកសម្បត្តិទៅប៉ុន្តែមិនទៅយកជីវិតគាត់ឲ្យងាប់ទេព្រោះវាអត់បានដល់ប៉ុន្តែវាមានអាសេតាសនៈទៅផុសចាំដោយបុណ្យរបស់គាត់ហ្នឹងឯងអាហ្នឹងមួយយ៉ាងជាការលើកទឹកចិត្តញោមញោមខំកសាងសេនាសនៈវត្តមានពហិយមានកុដិមានសាលាឆាន់មានរបងលក្ខនឹងលក្ខនៅក្នុងវត្តចិត្តជ្រះថ្លាជាបុណ្យទៅវាអាចផុសសេនាសនៈចាំយើងមែននៅទេវលោកភ្លៀងដែរអាស្រ័យបុណ្យញោមទៀតហើយមួយយ៉ាងគេនិយាយចឹងល្អហើយចោលតាសម្បត្តិស្អុយក៏គ្រប់ហ្នឹងតែយើងសពថ្ងៃមិនគិតទៅស្អុយហ្នឹងក៏ទៅក្អោបមែនទេញោមក្អោបបាញ់ទឹកអស់ក្អោបដល់មើលសាប៊ូក្អោបខាងនោះទឹកមួយថ្ងៃស្អុយនេះបើហាត់ដល់ដល់កន្លែងណាក៏ស្អុយតាមខ្លួនមែនទេញោមមាត់បើខាងដុសមិញក៏ទន់មិនសូវស្រួលបាច់និយាយអីនិយាយតែឃ្លៀនតែមិនបានដោះកំពុងស្អុយនោះគ្នាចឹងរកអាកន្លែងថាក៏អូមិនបានចឹងគេនិយាយសមអាសម្បត្តិទៅស្អុយណាទេវតាថាចឹងសមហ្មងចុះទេបើលឺដឹងទេវតានិយាយខ្មាស់ទេវតាហ្មងយើងគិតស្មានថាក៏អូណាស់តាមពិតស្អុយមួយគ្រប់ណាហើយមិនត្រឹមមកប៉ុណ្ណោះបើថាគ្រាន់តែជាអាសពទេឃើញទេញោមណែជារបស់ពុកផុយស្អុយរលួយទៀតចឹងលើកឡើងមកនេះក្រាន់តែជាការបញ្ជាក់ប្រាប់ញោមទេតែដល់ពេលស្លាប់ទៅស្លាប់ហើយមិនមកចង្រៃមកចង្រៃគេធ្វើអីធ្វើអីຕົកទេណាញោមណា
តែបើបានធ្វើបុណ្យទុកឲ្យចឹងល្អជាងអត់បានធ្វើលឺហ៎ញោមញោមអើយលឺហ៎ហើយចុះបើផឹងទៅស្រាប់អត់មានអីសោះនឹងគិតម៉េចចុះបើយើងមានសុគួរទៅវាមិនស្រួលឥឡូវចែកដីស្មាចង់និយាយពីរឿងចែកដីហ្នឹងតិចអភិស័យចែកដីចែកដីបើគិតជាពាក្យវិញមិនមែនជាពាក្យខ្មែរទេហើយបើតាមវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាស់លោកថាទីណាកន្លែងណាដែលគេគោរពបូជាទីនោះកន្លែងនោះឈ្មោះថាចែកដីហើយនៅឥណ្ឌាសម្បូរសម័យព្រះកដោក្រោយព្រះត្រាស់ក្រោយព្រះវរនិព្វានកដោសម្បូរតែដុំថ្មមួយគេគោរពគេហៅចែកដីដែរពូនដីខ្សាច់ឲ្យគេគោរពគេថានឹងចែកដីដែរទឹកមួយថ្លុកនឹងគេគោរពបូជាក៏ហៅថាចែកដីដែរនឹងពាក្យថាចែកដីប៉ុន្តែដែលឡៃស្រុកខ្មែរយើងតែចែកដីគឺសំដៅកន្លែងតម្កល់ព្រះសរីរកធាតុឬព្រះអធិធាតុលោកអ្នកមានគុណហើយគឺត្រូវតែធ្វើតាមបែបតាមផែនក្បូរក្បាច់រចនារបស់ខ្មែរយើងអញ្ចឹងនៅក្នុងចែកដីវាមានគ្រឹះគ្រឹះចែកដីមួយក្រោយពីគ្រឹះគឺមានខឿនជុំវិញណាខឿនជុំវិញចែកដីហ្នឹងរួចដល់ពីខឿនជុំវិញយើងត្រូវដាក់ក្បាច់នោះមានក្បាច់ហើយដល់ក្បាច់ចែកដីរួចដល់ពីក្បាច់គេហៅថាមានកម្រាលក្រាលដូចជាឥដ្ឋឥដ្ឋសៃជាដើមជុំវិញហ្នឹងរួចដល់ពីហ្នឹងវាមានកំពូលចែកដីគេច្រើនធ្វើមានកំពូលកំពូលបោះចែកដីតែអាត្មាអត់ទេពីចែកដីទេអាត្មាតែចង់ទេពីមនុស្សចែកដីម្ដងចេះវិញព្រោះយើងចែកដីធ្វើពីស៊ីម៉ង់អិតចុចចុចចង់ទេពីមនុស្សចែកដីមនុស្សប៉ះប្រហែលចែកដីដែរណាញោមមនុស្សហ្នឹងញោមទី1ត្រូវមានគ្រឹះរបស់មនុស្សមនុស្សក៏ត្រូវមានគ្រឹះដែរណាទី2ក៏ត្រូវមានខឿនរបស់មនុស្សណែមនុស្សមានខឿនដែរទី3ត្រូវមានកម្រាលរបស់មនុស្សមនុស្សក៏ត្រូវមានកម្រាលដែរមែនទេញោមទីទៀតដល់ណាមួយទៀតមនុស្សក៏ត្រូវមានក្បាច់ក្បាច់របស់មនុស្សលំអរបស់មនុស្សណាមួយទៀតមនុស្សក៏ត្រូវមានកំពូលដែរកំពូលមនុស្សដែលលើគេនិយាយកំពូលមនុស្សហ៎ញោមញោមអូបាត់នេះកំពូលមនុស្សហើយដល់ល្អអត់ខោអាគេនិយាយកំពូលនោះអូលោកឯងកំពូលលោកហ៎លោកមិនដឹងម៉េចទេឮតែកំពូលលោកហ៎ដល់ល្អឬអត់បើឯងកំពូលនោះ
ចឹងឥឡូវចែកដីវាមានគ្រឹះចែកដីវាមានខឿនចែកដីមានកម្រាលចែកដីមានក្បាច់ចែកដីមានកំពូលចែកដីសំមកបុកបញ្ចូលគ្នាបានទៅជាចែកដីនឹងល្អមែនទេញោមល្អទេចាឥឡូវបើធ្វើអត់មានក្បាច់ល្អទេមិនសូវស្អាតចុះបើធ្វើអត់មានខឿនជុំវិញនឹងល្អទេដូចយើងវិលវិលមិនដូចតងោលតងោលដូចប្រកេះលោកមិនចុះបើធ្វើអត់មានកំពូលខាងលើល្អទេដូចមិនសូវស្អាតទៅដូចផ្ទះវិញក៏លែងទៅដូចចែកដីមែនទេញោមមនុស្សបើខ្វះ5យ៉ាងហ្នឹងខ្វះណាមួយក៏អត់ស្អាតដូចចែកដីចឹងយល់ទេញោមឥឡូវទី1គ្រឹះមនុស្សមនុស្សចាក់គ្រឹះជាប់ចែកដីបុកគ្រឹះខ្លាំងទៅបានកាហៀបទៅលើបានអត់ស្រុកមនុស្សចឹងដែរណាតែតែមានគ្រឹះរបស់មនុស្សទៅបានមិនភ័យมันញ័រมันញប់ញ័រมันគេអូសគេទាញទៅវាទៅស្រួលស្រួលព្រោះយើងមានគ្រឹះរបស់មនុស្សគ្រឹះរបស់មនុស្សលោកសំដៅទៅលើធម៌2ណាញោមទី1ហេរិកទី2អតបៈណែហេរិកខ្វះបាបអតបៈខ្លាចមានតែខ្មាស់ហើយនៅខ្លាចបាបប៉ុណ្ណេះមកមកយើងញោមញោមអើយហើយរក្សាតំណែងមនុស្សបានតែអងាយទៅខ្លាចទៅរឿងរក្សាតំណែងមនុស្សអត់បានបាទតំណែងគេតែងតាំងឲ្យយើងរាល់ថ្ងៃនេះបើមានក៏ពិតប៉ុន្តែគេដកថ្ងៃណាបានថ្ងៃណាតែតំណែងមនុស្សនេះគេមកដកអត់បានទេតើយើងអ្នកដកណាញោមយកលេងញោមជើងគួនដឹងយល់យល់ទេមុខស្អុយស្អុយទេបើយល់យល់អត់ទៅដល់ម៉ោងអេវ៉ាន់ហើយប៉ិនតែយើងរាល់ថ្ងៃបើបញ្ញាមានបុណ្យស័ក្តិខ្លះរក្សាតំណែងអត់ចង់បានណាតែមនុស្សនេះគ្មានណាមកដោះតំណែងយើងទេយើងអ្នករក្សាខ្លួនយើងតើរក្សាតំណែងមនុស្សបានឬអត់តែប៉ុណ្ណឹងបើចង់រក្សាតំណែងមនុស្សបានហេរិនេះមួយអោតាប៉នេះពីររក្សាបានណាខ្មាស់បាបខ្លាចបាបអ្នកខ្លះរក្សាអត់បានចេញទៅពីមនុស្សប្រែបាត់ធ្លាក់បំស័កមនុស្សចេញពីមនុស្សគូបាត់ចេញពីមនុស្សជ្រូកបាត់ឬចេញពីមនុស្សប្រែឬដរក់ឃើញទេញោមអាហ្នឹងគេហៅថារក្សាតំណែងមនុស្សអត់បានមកពីអីចាក់គ្រឹះអត់មាំមែនទេញោមយ៉ាងញោមម៉ែអង្គលុយនេះទៀតហ្នឹងវាខោយពេកយើងហ្នឹងខែទៀតហ៎បងអូខែចោះចឹងអីទេយើងវិភាគមើលពេកខ្លះគ្រឹះរបស់មនុស្សយើងខោយឥឡូវគ្រឹះដែលមាំញោមណាខ្មាស់បាបហើយខ្លាចបាបមាំណាហើយមិនបាច់ភ័យតែខ្មាស់ហើយខ្លាចតែប៉ុណ្ណឹងហើយខ្មាស់បាបមិនហ៊ានធ្វើតែធ្វើខ្មាស់គេខ្មាស់គេក៏ខ្មាស់បាបក៏យើងខ្មាស់មែនទេញោម
ខ្លាចអត់ហ៊ានធ្វើទេអំពើហ្នឹងតែធ្វើទៅខ្លាចវាចេះខ្លាចវាចុះអាហ្នឹងជាប់ហើយតំណែងមួយហ្នឹងរក្សាជាប់គឺតំណែងរបស់មនុស្សណាញោមណាហើយឥឡូវយើងគ្រប់គ្រងតំណែងមនុស្សបានតែខ្លាចតែវាធ្លាក់តំណែងវិញក្រោយពេលពី80 90ឆ្នាំទៀតបាត់វត្តមានយើងបាត់បនស័កយើងហ្នឹងសាចេញពីមនុស្សទៅប្រែទៅបងអើយគ្រប់គ្រងអត់បានញោមចឹងយើងរក្សាតម្លៃតំណែងមនុស្សបានតើតែយើងបុកគ្រឹះជាមនុស្សណាស់អាចោហើយតំណែងមនុស្សនេះពេលខ្លះមានត្រឹមតែហេរិកហើយនឹងអត់តបប៉ុណ្ណេះហេសយមិនបានធ្វើមនុស្សទៀតឡើងបុណ្យដល់ទេវតាឃើញទេញោមព្រោះហេរិកនឹងអត់តបនេះលោកថាជាលោកកបាលធរធរអ្នកសាលោកឬហៅថាទេវធរសំបីតែទេវតាក៏ត្រូវការធរហ្នឹងឃើញទេញោមចឹងចង់ឲ្យមនុស្សជាប់មើលជាងចេតីហ្នឹងទៀតតើតែមានគ្រឹះរបស់មនុស្សគឺហេរិកនិងអោតតបៈយល់ទេញោមហើយមានហេរិកនៅមានហាមានអោតតបៈនៅមានហាចេះខ្មាស់បើហេរិកមកគេថាគិតទៅដល់វ័យគិតទៅដល់កំណើតជាតੰបច្ចវេខិតថ្វាវេយ៉ាងបច្ចវេខិតថ្វាគិតដល់ជាតិគិតដល់វ័យហើយបើចាស់ចំណាស់កូនក៏គេហៅថាយើងចាស់ជាងកូនចាស់ជាងចៅហើយដល់តែយើងពាក្យសម្ដីការប្រព្រឹត្តកាយវិការវាអន់ជាងកូនអន់ជាងចៅក៏វាមិនកើតបែរណាញោមណាអត់ដល់តែមើលអង្គុយលេងពីអាគេក្មេងឯងវាចាស់គេសក់មិនតាន់ស្កូវឯងឯនេះស្កូវជាគិតអើយខ្មាស់ក្មេងណាស់នេះឲ្យមកអង្គុយលេងមួយក្មេងមិនទេគិតដល់ខ្មាស់ទេណាហៅថាខ្មាស់ដោយវ័យណាញោមអត់ដល់ពេលផឹកស្រាចឹងដែរអាគេនោះគេក្មេងជាងឯងឯនេះដូចចំណាស់ទៅហើយទៅផឹកមើលក្មេងមិនទេបើដូចខ្មាស់ក្មេងខ្មាស់ត្រង់ហ្នឹងក៏រកសេចក្តីខ្មាស់បានឃើញដែរឃើញទេញោមបើនេះស្វាយនិយាយទៅមិនដែលចាស់ណាផឹកស្រាទេចេះថាចាស់ឡើងមកសុំមកសាល់អស់ហាស់គេចេះផឹកទេតែណាញោមណាណាញោមណាចាស់ឡើងផឹកក៏មិនជ្រៀងក៏មិនរាំក៏មិនលេងពៀក៏មិនសំបីតែជេរបន្តិចកូនហ្នឹងក៏អត់ដែរណាចាស់ឡើងមិនដូចចាស់ពីមុនណាចាស់ឡើងល្អណាស់ណាអូចាស់ពីមុនបាច់ទេយើងហ៊ាននិយាយដើមចាស់ពីមុនដោយសារគាត់ស្លាប់អស់ទេបាទបើសិនគាត់នៅក៏យើងហ៊ាននិយាយទេប៉ុន្តែបើចាស់ឥឡូវអត់ទេណាសុភាពរៀបផ្សារយើងពីតើអូត្រង់ផ្លឹកមែនទេយោមណាមើលតែមុខដល់ហើយសុភាពសុភាពចឹងបើយើងមានហេរិអតបៈនឹងច្បាស់យើងនឹងហើយមានគ្រឹះរបស់មនុស្សយល់ទេញោមឥឡូវជាប់គ្រឹះហើយចេតីដាក់គ្រឹះជាប់គេរៀបអីក៏បានហ្នឹងបើមានពីរនេះជាប់គ្រឹះរបស់មនុស្សងំហើយណាចង់ដាក់មកដាក់ស្អីក៏បាន
ដាក់មេត្តាក៏បានដាក់ករុណាក៏បានដាក់ខន្តីដាក់សច្ចៈដាក់សោរច្ចៈដាក់ស្អីមកអត់ជាចោះដាក់ដាក់មកជាប់អត់មានខ្លាចដួលទេដូចចែកដីគេឃើញគ្រឹះហើយអញ្ចឹងណាស់ញោមណាស់ណាស់ញោមណាស់មួយទៀតចែកដីអាស្រ័យនឹងមានខឿនមនុស្សក៏មានខឿនដែរណាស់ញោមគេហៅថាខឿនរបស់មនុស្សនេះជុំវិញហ្នឹងគេហៅខឿនគាត់ជុំវិញហ្នឹងបើដាក់កណ្ដាលវាក៏មិនសមតែតួតទេមែនទេញោមណោះអញ្ចឹងមនុស្សក៏អាស្រ័យមានខឿនរបស់មនុស្សខឿនហ្នឹងគឺគាត់ជុំវិញអញ្ចឹងញោមចាំឃើញមនុស្សអ្វីទៅអត់រមាំមកទៅផ្ាត់ទៅសំមកអត់វាលពេកចាញោមណាអញ្ចឹងឃើញបងមនុស្សមានដកទេចប់ចាំសួរសួរហើយអេវ៉ាឃើញបងមនុស្សមានដកហៅថាកុសលកម្មបត់ដកតែណាញោមកាយកម្មនឹង3វេជ័យកម្មនឹង4មេណោកម្មនឹង3ទៀត3បង4 7 7បង3វិញ10 10គុណស្មើវត្ត7 បាទចឹងយើងនិយាយវិធីមក10ហ្នឹងកាយកម្ម3វេជ័យកម្ម4មនោកម្ម3ល្អណាស់ណាតែល្អណាស់មនមនុស្សហើយមាន10នឹងមកបំពាក់ទៀតកាយកម្ម3ល្អបាណាបាណាប្រែថាម៉េចយាយបាណាឬបាតាវេរមណីប្រែថាម៉េចចេតនាជាហេតុមិនលួចត្រង់គេចឹងហ្នឹងម៉េចតាអូសម្លាប់ទេអាស្មាប្រែខុសយីយីយីមិនបានទេចេះចេះណាចឹងយើងមិនសម្លាប់បានណាមួយមិនសម្លាប់មិនពៀនពៀនស្មើនឹងញោមធ្វើខ្លួនស្អាតខ្លួនមនុស្សយើងធ្វើស្អាតឃើញទេអត្តនីមិនលួចកាមមេមិនប្រព្រឹត្តខុស3នេះកាយស្អាតហើយលើកឯងញោមមិនបាច់មានម្សៅមិនបាច់មានក្រែមមិនបាច់មានអលង្ការទេឲ្យតែមាន3នេះកាយស្អាតណាស់ញោមស្អាតណាស់គាត់ជុំវិញយើងនឹងមើលទៅសមណាសមមហាសមតែឯងញោមកាមេអត្តនីបាណា3ណាហើយកាមេរឿងរាល់ថ្ងៃរឿងអត់ធ្វើខឿនកាមេទៅរឿងច្រើនរាល់ថ្ងៃច្រើនតែបាត់ប្តីច្រើនតែបាត់ប្រពន្ធមកពីអត់ព្រមធ្វើខឿនកាមេទេនៅផ្ទះប្តីយើងចេញប្រាប់ប្តីគេថាចឹងឯងញោមញោមសពនេះមិនដឹងម៉េចទេទៅស្មាតអើយកុំទៅខ្វល់មកកពូចប្រងតែនៅផ្ទះប្តីយើងហ្នឹងតែទៅក្រៅប្តីគេបែនដោយគាត់ថាមែនរឿងមិនចាប់ដោយសាររឿងកាមេហ្នឹងមកកាមេនេះគឺឲ្យស្មោះនឹងប្តីខ្លួនឯងប្រពន្ធខ្លួនឯងហើយតែស្មោះ
មិនវិញមិនបេអត់មានរឿងអីទេជាប់ពាត់ខឿននឹងល្អហើយបោះមនុស្សមែនទេញោមត្រង់ថ្ងៃតែចឹងតែឆ្លោះគ្នាតែចឹងតាម Facebook សិតតែភ្លើងប្រចាំឃើញគេបោះមិនសិលមិញតាមចាស់ហើយគេថាប្រចាំប្រពន្ធទៅកាប់ប្រពន្ធឯងប្រពន្ធអណិតតែក្មេងញោមមកបិយមកព្រោះវាអត់ស្មោះណាថោកហ្នឹងសំងៃក៏ចឹងដែរបើរក្សាខឿននឹងបានអាត្មាជឿថាគ្រឹះរបស់មនុស្សមកមិនសុខសុភមង្គលនោះល្អនោះល្អនោះអីបានមែនទេញោមតែខ្លាចតែយើងមកមិនស្មោះគ្នាតើមិនស្មោះនឹងគ្នាទៅជារឿងរ៉ាវមិនចេះចប់ណាញោមណាមួយទៀតគេហៅវិជ័យមាត់ញោមមាត់ជាខឿនហ្នឹងណាចិត្តល្អទេកាយល្អទេប៉ុន្តែមាត់អាក្រក់អាហ្នឹងក៏យ៉ាប់ដែរហើយមានញោមខ្លះពេលគេថាអញ្ចឹងជួទៀតអើយាយហ្នឹងគាត់អាក្រក់តែមាត់ទេបើចិត្តល្អថ្ងៃក្រោយជេរទៀតចាំបើជួយចិត្តល្អហើយមាត់អាក្រក់ធ្វើអីមែនទេញោមចាំបើចិត្តល្អហើយមាត់ល្អកាយល្អទៀតមិនល្អទេហើយបណ្ដកាហើយកុំតប្រកាន់យាយនឹងមាត់អាក្រក់ណាប៉ិនអូចិត្តល្អលែងយាយហ្នឹងថ្ងៃក្រោយក៏ចូលមកដល់រោងដាក់ឯងមកផាច់ទៀតមាត់អាក្រក់ទៀតចឹងគេថាឯងមាត់អាក្រក់ចិត្តល្អជូចឹងមិនគាត់បីទេបើថាចិត្តល្អហើយមាត់ក៏ល្អណាញោមណាសំដីសអីចំមយាមនឹងចឹងរក្សាសំដីឲ្យបានណាហើយរក្សាមយាមឲ្យបានណាញោមណាអាហ្នឹងត្រង់ហ្នឹងចឹងបានថានេះហៅថាខឿនរបស់មនុស្សណាញោមណាមនោសុចរិតទាំង3អនុភិជាអព្យាបតៈសមាធិទាំង3វគ្គជ័យមិញវាមាន4មុសាបេសនវាចាភរុសវាចាសំផបលាបាហ្នឹង10ហើយចឹងឲ្យតែមាន10នេះអញញឹមយកទៅញោមល្អហើយមួមហើយស្អាតហើយណាញោមណាលឿនញោមតែអត់ទាន់គ្រប់ទេនៅទៀតនៅទៀតនៅកំរាលបបមនុស្សញោមអង្គុយណាកំរាលដូចចែកដៃល្អស្អាតអាស្រ័យលើកំរាលទេណាមែនទេញោមចឹងកំរាលនេះលោកចង់បញ្ជាក់ថាដាក់សម្រាប់អង្គុយក៏ពិតគេច្រើននិយាយថាកំរាលឲ្យអង្គុយឲ្យសំរុំមកវាតំណងចឹងកំរាលរបស់មនុស្សលោកសំដៅទៅលើព្រមវិហារធម៌ញោមកំរាលចែកដីអត់អត់កសាយកំរាលមនុស្សព្រមមកវិហារធម៌ក្រៅទៅណាមកណាសាព្រោះតែមេត្តាសាព្រោះតែករុណាសាព្រោះមុទិតាសាព្រោះឧបេក្ខាទៅណាមកណាក៏ទៅសុខដែរញោមលឺហើយញោមអ្នកអរគុណដូនតាយើងកសាងប្រាសាទបាយយ័នក្តីដាក់ឲ្យសមមុខ4របស់
ហើយធ្វើសិតតែមុខឲ្យញុំទាំងអស់មានមុខកញ្ញោដល់យើងទៅឈរឲ្យគិតមើលមុខឲ្យញុំស្រស់ទៅស្រស់ទៅហើយនឹងកាលពីធ្វើថ្មីថ្មីនឹងញុំស្រស់មិនទៅបើនៅឥឡូវស្រស់ហើយមកកាលថ្មីថ្មីមកស្រស់មិនទៅញុំមកអាត្មាឡើងទៅបាក់ខែងទៅមើលរូប4ហ្នឹងគេមើលថ្ងៃអាទិត្យលិចអាត្មាមើលទៅលើមុខព្រំហ្នឹងឲ្យញុំលេចចុះលេចឡើងមើលឲ្យញុំណាស់ទៀតទៅទឹះអានោះម្ដងថាអត់មើលថ្ងៃលិចគេលើគេថាតែមើលទៅវាស្អាតមើលទៅវាស្អាតជាស្រុកយើងស្រុកយើងថ្ងៃលិចលិចទៅគ្នាមកមើលតែមុខព្រំហ្នឹងអញ្ញឹមដល់ឲ្យយើងវិភាគទៅលើកម្រាលរបស់មនុស្សចាស់បុរាណលោកថាសាបព្រោះដោយស្នាមញញឹមឃើញទេញោមមុខណាក៏មុខមេត្តាករណាមុទិតាបេខាមុខណាក៏មុខមេត្តាករណាមុទិតាបេខាចិត្តមិននេះខ្មែរទាំងអស់មើលទៅណាក៏ឲ្យញញឹមដាក់គ្នាដោយធរញោមចាស់ចាស់គាត់ចង់ប្រាប់យើងអញ្ចឹងណាមែនទេញោមឥឡូវអ្នកជឿនគុណទៅជួបអ្នកតើអ្នកតកែវយើងទៅជួបអ្នកព្រៃវែងអញ្ញឹមសាទរអ្នកតកែវទៅជួបអ្នកកំពង់ស្ពឹងអញ្ញឹមអ្នកខ្មែរកដាលជួបអ្នកខ្មែរក្រមអញ្ញឹមរីករាយអ្នកខ្មែរកដាលជួបអ្នកខ្មែរលើអញ្ញឹមសบายរីករាយដែលមេត្តាករណាមុទិតាពេលខាត់មានរឿងឯណាញោមມັນឆ្លាញ់គ្នាពេញទៅភូមិទៅហ่าមែនទេញោមតែឥឡូវនេះមានយកមុខព្រំមកដាក់ឯណាពេលខ្លះពេលជាប់គ្នាមិនមែនឆ្លោះមនុស្សណាឆ្លោះឆ្កែឆ្កែវាខំគ្នាប៉ុនរឿងម្ចាស់នេះមកខំគេដែរលែងនិយាយរកគ្នាសួរដើមហេតុអីមកពីឆ្កែជឿហ៎ញោមជឿថាអាចហ៎ខ្លះមិនឆ្លោះរកឆ្កែឆ្លោះសានគូឆ្លោះសានជ្រូកផ្ទះហ្នឹងចាំជ្រូកអាចស្អុយវិញហ៎ណាប្រហែលនៅជាប់ផ្ទះគ្នាមិនទាំងត្រូវគ្នាផងចង់ទៅនិយាយអីដល់ថ្នាក់ប្រទេសនោះញោមមែនទេញោមជាប់ផ្ទះគ្នាអត់ត្រូវគ្នាហើយហើយឲ្យញឹមធំធ្វើមុខឲ្យញឹមពីថ្មឲ្យញឹមឥឡូវថ្មឲ្យញឹមលោតប្រកបរឿងមនុស្សអត់ព្រមញឹមបើវិទ្យាល័យនៅវិទ្យាល័យបើថាហ្សូមហ្សូមកាត់គ្នាពេញខ្លោជាតិអស់អញ្ញឹមសាសនាបបិតតែសាខ្មែរនោះតិចទៀតកុនលោកឲ្យលោកម្ដងណាត់គ្នាវាយម្ដងយើងបំផើពិភពលោកម្ដងទៅចុះបបលេងអញ្ញឹមណាស់គ្នាឯងគិតទៅឈ្លោះគ្នាគិតទៅខំគ្នាបងប្អូនបកើតបងប្អូនបកើតມັນទាំងជាអស់គ្នាក៏មានដែរມັນល្អទេញោមតាញោមណាស់ណែចឹងមនុស្សត្រូវមានកម្រាលមានធន់ហ្នឹងញោមញញឹមដាក់គ្នាទទួលយកភាពរីករាយឃើញមានក្រមិនមែនពេកជ្រៀងទេអាណិតមេត្តាស្មានតែគ្នាចង់ក្រអត់ធ្វើម៉េចបើគ្នាក្រឃើញគេមានបានឲ្យលាអស់ហ្មងអាមានហ្នឹងមែនទេកុំទៅប៉ុនគេអីសាតទៅបានគេមានជួយអស់អត់ទៅបើគេក្រជួយអាណិតអាហ្នឹងអញ្ចឹងហ่าអាហ្នឹងស្រួលរស់ណាបេះដូងយើងវាស្រួលរស់
ចុះបបេះដូងយើងអាគេក្រក៏មិនរីករាយអាគេមានក៏មិនរីករាយញោមញោមធ្វើមិនបានសុខទៅចឹងតែបើក្រទៅមិនទៅខំគេក្រអើវាគ្មានមានប្រមាណណាទេខ្ចីធនាគារនេះសួរអញនេះគេចៃឯងក៏ចៃទៅរឿងគេតាណាស់តែយើងនេះមិនព្រមមានអាកំរាលមនុស្សអញ្ញឹមអញ្ញាមតែមេត្តាដាក់គ្នាទេគិតតែពីរឿងបបរុបឆ្លោះគ្នាតោះបកាយគ្នាហើយមិនយូរប្រមាណទេនេះលឺតែគេនិយាយចឹងមកប្រាប់នេះនេះទៅប្រាប់នោះយូរទៅមើលមុខគ្នាដល់ដល់សារគេបបរុបនោះទៀតណែណែញោមជឿជឿអីអ្នកជឿតើជឿចាញ់ហាផ្ទះជិតខាងអត់ត្រូវគ្នាផងអីអីណាសុំឲ្យខ្មែររួមរួមគ្នាទៅហើយទៅជាខ្មែរធ្លុំមួយចុះបើខ្មែរបើបែកទេហើយអត់ត្រូវគ្នាឲ្យខ្មែរដែរយើងគិតថាម៉េចមែនទេញោមអានឹងចឹងចឹងតើយើងរៀនបន្តកំរាលមនុស្សគឺព្រមមេវិហារធម៌ណាហើយយើងតមើងកវត្តតមើងប្រាសាទនៅដុំកវត្តឲ្យតែមានប្រាសាទឲ្យតែមានមុខព្រំយំមើលមកសតុះកុំមើលកុំមើលផ្លែតចោលភ្នែកមើលមកសតុះមើលតែញឹមណាស់យើងហ្មងចុះញោមញោមអើយបើជឿជឿអាត្មាសាទៅដល់មុខប្រាសាទណាមានមុខព្រំមុខពួរទៅមើលឲ្យញឹមណាស់យើងហ្មងគិតតែមុនវល់មុនវល់ស្មាគិតមុខនេះមុខអញ្ញឹមនឹងវាច្បាស់ទៅលើមុខមួយទៀតមុខសំដែងមុខកញ្ញើមកទៅដំបូងវាកញ្ញើដល់មើលមកទៅយីអញ្ញឹមដែរលោកនឹងចង់លុំមុខព្រមមកមិនស្អាតទៅស្អាតទៅអញ្ញឹមញោមហើយដល់ថ្មសិនហើយធ្វើរាប់រយឆ្នាំមកហើយនៅតែអញ្ញឹមចាស់ថ្មីថ្មីអញ្ញឹមមិនចឹងដូនតាយើងចង់ប្រាប់តាខ្មែរយើងទៅណាក៏ត្រូវតែត្រូវគ្នាទៅអញ្ញឹមអញ្ញាមចេះស្រឡាញ់គ្នាទៅដែលមេត្តាករុណាមុទិតាអបេខាមែនទេញោមហើយផ្ដាំកូនចៅម្បានធ្វើដុំថ្មទុកទៅតែលោកគេទៅមើលមើលអត់ព្រមមើលដុំថ្មទៅដល់គេទៅថតរូបថតផាច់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 ប្រយហើយបានបានមកលេងដុំថ្មហើយអត់ដឹងថាដុំថ្មនេះគេដាក់នឹងបន្ថែមអីអត់ណែហើយបើតឡាងលើបាក់ខៃមើលថ្ងៃលិចដល់ថ្មព្រមមើលចឹងបានថានេះកំរាលរបស់មនុស្សណាញោមណាយល់ហើយញោមមួយទៀតក្បាច់នេះក្បាច់ឃើញចែកដីស្អាតដីស្អាតក្បាច់ហ្នឹងអូ52នាទីនៅតែ8នាទីទៀតទេបាទមើលចែកដីស្អាតទេក្បាច់ហ្នឹងចុះមនុស្សស្អាតត្រង់ណាណែត្រង់ហ្នឹងណាមនុស្សស្អាតក៏តបពាក់ក្បាច់ដែរណាពាក់អង្គត់មែនចុះបើយាយៗកោពាក់អង្គត់គេថាតម៉េចទេម៉ែអញមកពីជើងពួនវិញពាក់អង្គត់តែលោកកាត់ដាក់ទេដល់ម៉ែឯងមិនម៉េចគឺអលង្ការដ៏ស្អាតគេហៅថាសិលឬឯងញោមសិលាអភរណៈសេផាំងមកសិលជាគ្រឿងអភរណៈដ៏ល្អឃើញទេញោមអូអ្នកមានសល់ស្អាតស្អាតណាស្អាតណាស់បាច់លាបអីទេឥឡូវមើលតែលោកកាក់តានេះក៏វល់ក៏អត់ពាក់អញ្ជៀនក៏អត់ខ្សែដៃក៏អត់សក់ក៏អត់ពុកមាត់ទៅកោទៀតដៃបុនប៉ិនមើលនោះទៅស្អាតមែនទេញោមតែលោកតានេះមានប៉ុណ្ណឹងដល់ស្អាតទេមាននេះមានដល់អត់មានអ្វីបែរខ្លាចបាក់គ្នាជាមួយបបដែលសួរអស់ណាស់ណាស់ព្រោះស
្អាតដោយសារសិលតាមែនទេញោមត្រង់ត្រង់បានដោយសារសិលសិលជាគ្រឿងលម្អមែនទេញោមណាមួយទៀតខន្តីក៏ជាអលង្ការអំណត់អត់ស្មុតនឹងជាអលង្ការរបស់អ្នកប្រាជ្ញចឹងខន្តិធារសកលង្ការោខន្តិតតោតបសេណោនោះខន្តីមិនគ្រឿងអលង្ការរបស់អ្នកប្រាជ្ញចឹងមានខន្តីមានសិលនេះស្អាតណាស់មិនបាច់ពាក់ក្បាច់នោះទេក្បាច់នេះយើងមកស្អាតណាស់ញោមអើយចឹងចង់ស្អាតសិលទៅណាស់ញោមពណ៌ត្រៃត្រៃដល់13ឯកោដាក់គឺកំពូលចឹងក៏ចង់ឲ្យទៅជាកំពូលមនុស្សមេធ3សច្ចៈខន្តីកតញ្ញូនិងកំពូលធោឲ្យណាញោមណាញោមយល់ទេញោមសច្ចៈប្រែថាម៉េចពាក្យបិទទៀងត្រង់ខន្តីអំណត់កតញ្ញូដល់គុណចឹងម្ចាស់បងថ្ងៃនេះពងតែធ្វើកំពូលមនុស្សឲ្យណាញោមណាកតតញ្ញូដល់គុណមេតាបេតាខន្តីអំណត់អត់ធ្មត់ក្តៅលងាខាត់ពេលវេលាខាត់ដប់សម្បត្តិត្រង់ដើម្បីបុណ្យហ្នឹងណាអញ្ចឹងញោមណាចង់បានកពុលមនុស្សគឺរក្សាខ3សច្ចៈខន្តីកតតញ្ញូយល់ទេញោមអញ្ចឹងសរុបមកវិញស្មាអត់ទេវិចេតីបើស្មាទេវិចេតីមនុស្សណាញោមណាអញ្ចឹងឥឡូវសួរញោមមកគ្រឹះបងមនុស្សសម្ដៅធ្វើអីមិនផ្លេចអត់ហេតុរេអតបៈអញ្ចឹងឯងញោមចឹកឃើញបងមនុស្សតែគេ10យ៉ាងមិញកម្មបងកោសលកម្មបត្តិទាំង10អមួយទៀតកំរាលមនុស្សសំដៅអីមិញអញ្ញមអញ្ញមមិញព្រមវិហារធម៌អត់មួយទៀតក្បាច់បងមនុស្សសំដៅអីមិញសិលហើយខន្តីហើយដល់កពូលមនុស្សមិញដល់មិញត្រៃកោតធម៌សច្ចៈខន្តីកតញ្ញូចាំទាំងអស់មានសល់មួយទេញោមសូមអនុមោទនាចប់ប៉ុណ្ណឹងការទេសនាមានការខុសឆ្គងសូមអភ័យទោសប្រគេនជូនបុណ្យគុណម្ចាស់ពុទ្ធបរិស័ទសពចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាអយ៉ាងសង្ឃពេអ្នកសមត្ថតាធរទេសនាចប់ប៉ុណ្ណេះអីវ៉ាងធ្វើយ៉ាងម៉េចឲ្យជីវិតនឹងលៀងចេញនៅពេលដែលយើងធ្វើកិច្ចចម្រើនបជួនហ្នឹងឯងញោមលៀងឲ្យជ្រះស្រឡះអំពើបាបព្រោះបើមិនលៀងទេជីវិតនេះវាស្មុគស្មាញណាអូអាប់ណាស់ណាញោមណាមានចេតនាស្រួលស្រួលឲ្យមកអញ្ញឹមនឹងអញ្ញឹមតែខាងក្រៅតែខាងក្នុងចង់ប្រេះណាពេលខ្លះណាមានចិត្តតែមកអង្គុយញឹមញឹមឃើញសក់ណាសក់ណាតែយើងមើលខាងក្នុងនៃមនុស្សម្នាក់ម្នាក់មើលឃើញទេញោមឥឡូវឃើញអាត្មាញឹមមើលខាងក្នុងអាត្មាឃើញណាអត់អាត្មាមើលតែញោមញញឹមតែអាត្មាមើលខាងក្នុងនៃញោមឃើញណាអត់ឲ្យតែជីវិតជាបុថុជនគ្មានទេសេចក្តីសុខច្រើនណាស់សេចក្តីទុក្ខ
ច្រើនណាស់ភារៈដែលត្រូវធ្វើច្រើនណាស់អំពើដែលត្រូវប្រព្រឹត្តច្រើនណាស់រឿងរ៉ាវកលដូចភ្នំដែលនាំឲ្យពុទ្ធបរិស័ទញោមញាតទាំងអស់រកសេចក្តីសុខដាក់ជីវិតស្ទើរតែមិនបានមែនមែនញោមមែនមែនហ្នឹងហើយឥឡូវសាកសួរមើលបើញោមសុខណាស់អត់សុខទេដូច្នេះត្រូវការលៀងលៀងជីវិតជីវិតមហាកិច្ចនឹងលៀងជីវិតវាលំបាកពេកហើយត្រូវការលៀងចេញយកអំពើល្អលៀងស្អាតចោលអំពើអាក្រក់ណាស់ញោមណាស់ឧបមាទៅនឹងទឹកមួយធុងធុងឧបមាទៅនឹងរូបកាយឬក៏ចិត្តទឹកដែលពេញព្រៀបឧបមាទៅនឹងរឿងមិនល្អឬហៅថាអំពើអាក្រក់បើញោមមិនធ្វើអីទឹកដឹងនៅតែពេញអញ្ចឹងមែនទេញោមនៅតែពេញអញ្ចឹងព្រោះវាពេញដោយអំពើអាក្រក់ហើយពេញតែដោយចិត្តកខ្វក់ហើយពេញតែដោយរឿងរ៉ាវហើយចឹងមួយថ្ងៃយើងយកដុំគ្រោះតែប្រប៉ិនចង្អុលដៃនេះទៅបានហើយមួយថ្ងៃណាញោមណាដុំគ្រោះគឺជាបុណ្យមួយថ្ងៃយើងទម្លាក់តែម្ដុំឯងចូលទៅក្នុងធុងដែលមានទឹកពេញហ្នឹងចឹងញោមសាកដកបទពិសោធន៍មើលទម្លាក់ម្ដុំតើទឹកដែលពេញព្រៀបក្នុងធុងហ្នឹងមានសភាពយ៉ាងម៉េចញោមទួលកៃអើញាតញោមតលាក់ម្ដុំប៉ុណ្ណឹងវាមានសភាពមិនដែរប្រកាសវាមានរំញ័រខ្លះវាខ្ទាតបន្តិចមែនទេញោមបនតូចមួយទៅបជ្រៀតទឹកមកធំបានណាញាតញោមមែនទេញាតញោមស្អែកឡើងដាក់ម្ដុំទៀតទូចមួយតែដាក់បានពីរដុំណាតលាក់ភ្លុកនៅក្នុងទឹកមកធំហ្នឹងទៀតទឹកហ្នឹងវាចលនាខុសមុនទៀតមែនទេញោមមែនមើលកណាឲ្យលឺតិចមើលទៅមិនស្រោចទឹកឲ្យសោះខានស្អែកឡើងដាក់ម្ដុំទៀតប៉ណ្ដឹងទៀត3ដុំបើមួយថ្ងៃញោមដាក់មួយដុំតូចហ្នឹងណាយូរយូរទៅបាន100ដុំ1000ដុំគ្រោះដែលតូចមួយដែលត្រូវដាក់ហ្នឹងទឹកអាហ្នឹងអាចទៅណាហៀម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចបើដាក់ដុំគ្រោះដល់លពេញមាត់ធុងនេះទឹកឈ្មោះថាវាត្រូវហៀចេញអស់បាត់ទៅហើយមែនទេញោមណាសេចក្តីនោះយ៉ាងណាជីវិតហើយនឹងចិត្តសម្បូរដល់អំពើអាក្រក់រឿងស្មុគស្មាញមួយថ្ងៃដាក់បុណ្យតែបន្តិចបានហើយមិនបាច់ដាក់ច្រើនទេព្រោះបើដាក់ច្រើនវាអត់មានពេលដាក់បន្តិចបានហើយណាញោមណាថ្ងៃនេះដាក់ទៀនបន្តិចស្អែកដាក់កតញ្ញូបន្តិចខាន់ស្អែកដាក់សិលបន្តិចខាន់ស្អែកមួយដាក់មេត្តាបន្តិចខាន់ស្អែកពីរដាក់ខន្តីបន្តិចខាន់ស្អែកបីដាក់ស្អែកចាក់បន្តិច
ដាក់រហូតដល់ទៅក្នុងខ្លួនយើងទោះបីតិចតិចតែផ្សំគ្នាប្រកបណាស់ជីវិតមហកម្មនេះនឹងធ្វើឲ្យជីវិតនឹងស្រស់ស្រាយដោយអំពើល្អមែនមែនយល់យើងត្រឡប់ទៅមើលសម័យព្រះអាត្មាលើកចំណុចជាបញ្ហាឲ្យស្ដាប់ពុទ្ធអង្គជាអង្គម្ចាស់ព្រះអង្គសម្ដែងប្រົບលើព្រាមបងប្អូន2នាក់តើព្រាមបងប្អូន2នាក់ម្នាក់ឈ្មោះថាជុលៈជុលកាលម្នាក់ទៀតឈ្មោះថាមហាកាលរាប់ពីផតកັບយើងនេះថយក្រោយចំនួន91កັບមានប្រពុតមកព្រះអង្គពនាមថាវិបស្សីកាលដែលប្រពុតវិបស្សីត្រាស់ដឹងឡើងមានបងប្អូន2នាក់កាលនោះជាអ្នកធ្វើស្រែហើយតែអ្នកធ្វើស្រែមិនសូវទំនេរប្រមាណទេអស់ពីភួរដាស់ថ្នាលសាបសាបព្រោះហើយដកហើយស្ទុំហើយនៅថែដាក់ជីដាក់ជើងធ្វើជីបាយជីបោកស្មៅថ្ងៃមួយជុលកាលអង្គុយលើភ្លឺគិតណាស់ញោមញាតិញោមហើយគាត់អង្គុយគិតអោអញ្ញាដល់ខែធ្វើក៏ហត់ដល់ប្រមូលផលហើយហូបបានប្រមាណបាត់អស់ជីវិតនឹងវានៅតែប៉ុណ្ណឹងឬអស់ស្រូវធ្វើស្រែអស់ស្រែបានស្រែបានផលប្រមូលស្រូវទុកហូបស្រូវអស់ធ្វើទៀតតើវានៅតែប៉ុណ្ណឹងដដែលឬយ៉ាងម៉េចគាត់អង្គុយគិតអញ្ចឹងអាចញោមអានឹងស្រូវគាត់បែកគុំណាស្រូវបែកគុំហើយហើយមិនមែនធ្វើមួយឆ្នាំទេធ្វើរាល់តែឆ្នាំអញ្ចឹងដកស្ទូងហើយស្រូវទុំហើយច្រូតហើយបោកបែករោយកដាក់ចង្រុកហូបវិញអស់ហើយទៅសាបទៀតសាបហើយដកទៀតស្ទូងទៀតស្រូវទុំហើយទុំច្រូតបោកបែនដាក់ចង្រុកស៊ីអស់ទៀតសាបទៀតឃើញទេចឹងតើយើងនឹងត្រូវតែធ្វើអញ្ចឹងរាល់ឆ្នាំលើយ៉ាងម៉េចរកអីដែលកើតចេញពីការចំណេញនឹងខ្លះអង្គុយគិតអញ្ចឹងណាញោមខនេះតាមពិតព្រោះណាគុំដាំងពីវត្តមកជីបដើមើលនាយមើលអាយមើលស្រែមើលចកាបដើថាទេសធរនឹងមកមកហើយបើមកដល់ផ្សំមុខយាយតារៀងឲ្យញឹមញាមរុះរេទៀតទេហើយណានៃម្ដងធោះហ្នឹងបើទេមិនបានទេបើមិនបានទេ50នាទីជាងហ្នឹងយ៉ាងតឹងផងម្នាក់ឯងហ្នឹងទេចង់ងាប់ទៅវិញឯណាគេទៅទេ2ម៉ោងចូលតាមយាយតាបញ្ចូលនោះបាទណាញោមចឹងដល់អាត្មាយកមកវិភាគជុលកាលគាត់វិភាគអញ្ចឹងគាត់អង្គុយគិតអញ្ចឹងយើងនិយាយពីរឿងយើងវិញនិយាយពីរឿងយើងវិញព្រលឹមឡើងដុសថ្មែងលុបមុខអូបបោអូកាទៀវ
មិនតន់ដឹងស្អីណាផងថ្ងៃត្រង់បាយទៀតបាយហើយមិនតន់ស្រកពោះផងធ្វើនេយធ្វើអាយម៉ោង5ល្ងាចទៀតណា5 6រកបាយទៀតណាអត់បាយចុះបាយឡើងហូបហើយអ៊ីលកែលអ៊ីលកែលលក់បាត់ភ្នាក់ឡើងក៏ទៀវទៀតក៏ទៀវឬបបមិនតាន់មិនស្រួលផងអញម៉ោង11បាត់ហ៎ហូបហ៎បន្លែទៀតណាធ្វើហូបទៀតអញ្ចឹងញាតញោមអត់មានធុញទេរាល់ថ្ងៃអញ្ចឹងមើលឥឡូវសួរញោមសាក់សួរលេងមើលមើលឥឡូវសួរចិត្តញោមទួលកៃទេណាបើជាញោមវិញមានអារម្មណ៍ថារៀងធុញទេមិនតាន់ដឹងស្អីណាដល់ម៉ោងបាយទេឥឡូវនេះធុញដែរតាហើយវាមិនមែនវាមានរឿងតែព្រលឹមឡើងក៏ទៀវបបោថ្ងៃត្រង់បាយល្ងាចបាយណាអាព្រលឹមឡើងក៏នៅលវលជាមួយអាដោះថ្មិញលវលជាមួយអាងូតទឹកលវលជាមួយអាលុបមុខលវលជាមួយអាខ្វេះអាចភ្នែកហើយសួយនៅលវលបច្ចេកញអាចាស់ចោលទៀតហើយពីនឹងមករហូតដល់ថ្ងៃត្រង់ថ្ងៃដល់យប់សម្រានឡើងវិញដដែលតើញោមមានអារម្មណ៍គិតថាតើគូអញប្រើជីវិតអញនឹងដើម្បីយកអារបស់ដែលរវល់អារឿងប៉ុណ្ណឹងរាល់ដងហ្នឹងឆ្លៀតតែបន្តិចដើម្បីធ្វើឲ្យវាប្លែកខុសពីរាល់ថ្ងៃហ្នឹងដូចជាសមាទានសិលដូចជាបរិច្ចាគទានដូចជាផ្សាយមេត្តាឲ្យវាប្លែកពីរាល់ថ្ងៃហ្នឹងបន្តិចណាញោមញាតិញោមមានអារម្មណ៍ថាចឹងដែរញាតិញោមអើយអើយញាតិញោមដឹងស្ដាប់យល់ប៉ុន្តែអាត្មាទេព្រោះតែព្រោះណែឯងព្រោះពូវារងៃពេកវាដដែលពេកមែនទេញោមត្រូវដដែលពេកចុះបើដដែលពេកយើងមិនគិតដល់បើភ្នែកអញ្ចឹងបិទភ្នែកក៏អញ្ចឹងមិនយូរទេណាមិនបើកហើយបិទអមតៈទេណាបើកចុះបិទឡើងបើកចុះបិទឡើងងាប់បាត់បើយើងនៅតែមិនចាប់អារម្មណ៍គឺអញ្ចឹងហើយមែនទេញោមចេះឥឡូវមានប្រហែលឥឡូវម៉ោងប៉ុន្មានទេមើលនេះ4 3នាទីហ่ะហើយដល់5 6យប់ទៀតហ่ะហើយយប់ទៀតតែមិនសួរធ្វើនាយធ្វើឯងតិចបន្តួចមានតែធ្វើអីច្រើនម៉ោង9ម៉ោង10លក់បាត់ទៀតហើយអាលក់នេះភ្ញាក់ឡើងវិញអឺភ្លឺទៀតណាមិនតន់ដឹងធ្វើអីឲ្យបានជាប្រយោជន៍សាច់ការស្រួលបួលផងថ្ងៃត្រង់បាត់ទៀតណាថ្ងៃត្រង់មិនតន់ដឹងស្អីណាផងយប់ទៀតណាតើបណ្ដោយឲ្យទៅអញ្ចឹងដែលអត់មានធ្វើអីសោះអានឹងទៅហើយទៅអញ្ចឹងញោមទៅអញ្ចឹងមែនទេញោមទៅហើយអត់យូរទេទៅហើយដូចញោមធ្លាប់ស្ដាប់អាត្មាទេសអញ្ចឹងពីមុនក៏ឮតាមរិទ្ធយោឯងមែនទេញោមដឹងមុខលោកហ្នឹងអ្ហ្មិចទេដឹងមុខលោកហ្នឹងអ្ហ្មិចអ្នកខ្លះគេថាលោកជួនកកដាមនីប៉ាឡោហ្នឹងបែបចាស់ណាមកជួអឺក្មេងអូបែបក្មេងអឺចាស់ខុសឥឡូវមានរូបមើលមានវីដេអូមើលហើយការងារនៅតែដដែលឃើញទេហើយញោមនៅតែស្ដាប់ដដែលខ្លះក៏ស្លាប់ទៅខ្លះក៏នៅឥឡូវយើងគួរកែកុនម៉េចទៀតដើម្បីឲ្យជីវិតនឹងវាស្រស់បំប្រងឲ្យសមនឹងពាក្យថាជីវិតមហាកិច្ចហ្នឹងឯងញោម
ចឹងគួរកែកាលពីមុនយើងរវល់កិច្ចការច្រើនណាស់សម្រាប់ជីវិតដល់តែយើងចាស់ហើយនៅរវល់តែប៉ុណ្្នឹងទៀតមិនយូរទេណាជាគៀងដុតយូរយូរទៅប្រេងកាតអស់ហើយញោមហើយតែអស់ប្រេងកាតភ្លើងវាមិនអលត់ហើយតែភ្លើងអលត់បាត់ប្រឆេះជាគៀងទៅណាមែនទៅណាចោលនោះមិនមានប្រយោជន៍អីបើអស់ប្រេងទេណាមែនទេញោមយ៉ាងណាមិញជីវិតរស់នៅបើជីវិតនឹងសង្ខារនេះអស់ហើយខ្លួននឹងគេអត់ទុកណាគេបុកចោលដូចជាគៀងអស់ប្រេងអញ្ចឹងណាមែនទេញោមដូច្នេះជលកាលលោកគិតអញ្ចេះគួយភ្លឺស្រែលោកគិតថាធ្វើរាល់ឆ្នាំផលបានរាល់ឆ្នាំតែមិនឃើញទៅជាស្អីមិនឃើញទៅជាស្អីសោះមិនឃើញរីកចម្រើនទៅឯណាសោះហូបហូបយូរយូរទៅឥឡូវចាស់ទៀតហើយអញ្ចឹងឆ្នាំនេះគាត់គិតតែឆាចោលម្ដងគាត់ធ្វើឲ្យប្លែកម្ដងថ្ងៃមួយស្រូវពងផើមញោមស្គាល់ស្រូវផើមទេអាហ្នឹងគេមិនហៅស្រូវពោពោះទេញោមណោះស្រុកញោមគេហៅស្រូវអីណាស្រុកពេញនេះវាកាលមុនមិនពេញនេះនេះស្រែដែរណាមែនទេទៅអំពេញឥឡូវឥឡូវដែរណាគេហៅស្រូវផើមដែរមែនទេជលកាលពេលស្រូវផើមគាត់ទៅភ្លក់មើលគាត់ហែកស្រូវនឹងខាងក្នុងគាត់ភ្លក់មើលឆ្ងាញ់ដល់ឲ្យឆ្ងាញ់អញ្ចឹងគាត់គិតថាធ្វើឲ្យប្លែកមួយឆ្នាំហ្នឹងព្រោះបាត់គង់មកធ្វើគង់មកបានផលគង់អត់ដដែលអញ្ចឹងដដែលទេអញ្ចឹងគាត់ទៅនិយាយជាមួយបងប្រុសគឺមហាកាលបងខ្ញុំចង់ហែកអាស្រូវផើមហ្នឹងយកខ្ចីខ្ចីក្នុងហ្នឹងយកមកបុកឲ្យម៉ាត់ម៉ាត់លាយជាមួយទឹកខ្មុំលាយជាមួយស្ករលាយជាមួយសាពេដើម្បីយកទៅថ្វាយព្រះនិងវិខុសសង្ឃម្ដងបងទៅប្រាប់បងអញ្ចឹងណាខ្ញុំបងមិញឈ្មោះអីចលកាហើយទៅប្រាប់បងមិញឈ្មោះអីមហាកាចាំមកប៉ុណ្្នឹងបានធរនឹងព្រោះឲ្យចាំមកប៉ុណ្្នឹងព្រោះមកដល់ពេលទៅប្រាប់បងបងថាម៉េចទេបងទៅណែកុំទៅបំផ្លាញវាបំផើមបើទៅហែកបដូលវាយកអាខាងក្នុងនឹងអស់បានស្រូវឯណាស៊ីកុំទៅឈួតអញ្ចឹងបងស្ដីឲ្យបងអូនបងក៏នៅតែពយល់ថាបងស្រូវធ្វើរាល់ឆ្នាំមកបងរាល់តែឆ្នាំអញ្ចឹងរាល់តែឆ្នាំតដែលអញ្ចឹងរាល់តែឆ្នាំប្រមូលផលអញ្ចឹងរាល់តែឆ្នាំខ្ញុំចង់ឲ្យវាប្លែកមួយឆ្នាំមើលព្រោះអានឹងរសជាតិណាស់ណាផ្អែមណាស់ឆ្ងាញ់ណាស់ណាខ្ញុំចង់យកអានឹងបុកអូលីធ្វើជាមួយនឹងទឹកខ្មុំអូវាឆ្ងាញ់ថ្វាយព្រះនឹងវិខុសង្ឃម្ដងនិយាយតដែលតដែលតបងនឹងខឹងអើឥឡូវចង់ធ្វើអីធ្វើទៅឥឡូវចែកស្រែគ្នាទៅចែកម្នាក់ពាក់កដាលទៅបើតែស្រែនឹងពីរហាត់យកម្នាក់មួយហាត់ទៅហើយអាត្រឹមនេះរបស់អញអានេះអាបងឯងយកទៅនោះលឺអញ្ចឹងអរហ្មងអញ្ចឹងក៏បានកុំឲ្យវាទើសចិត្តទើសគំនិតបងបងឯងចែកអាណាយកអានោះ
ចែកបានម្នាក់ពាក់កណ្ដាលដល់សល់អាចំណៃបងប្អូនហ្នឹងទៅហៅអ្នកបម្រើក្នុងផ្ទះដើម្បីឲ្យមកជួយគ្នាហែកអាផើមទាំងហើមស្រូវអាផើមនៅក្នុងហ្នឹងណោះញោមតែនិយាយផើមនោះអក្រក់ពេកអត់អីហ៎នេះនិយាយស្រូវទៅមិននិយាយមនុស្សផើមណាណាញោមណាដល់ពេលបានហើយយកទៅឆ្នៃជាមួយទឹកខ្មុំយកទៅឆ្នៃជាមួយសប្បេហើយស្កធ្វើសម្រាប់ប្រគេនភិក្ខុសង្ឃចុលកាលយកទៅថ្វាយព្រះពុទ្ធវិបស្សីញាតិញោមព្រះពុទ្ធទទួលភិក្ខុសង្ឃទទួលញាតិថាអូយអគាត់ថាឆ្នាំមុនអត់ទេអាស្រូវផើមអញ្ចឹងគិតទៅពេលរឿងជីគិតទៅពេលរឿងស្មៅឆ្នាំនេះស្រូវផើមបែរទៅយកមកប្រគេនលោកគាត់ចង់បដូរញាតិញោមសាកអញ្ចឹងម្ដងមើលដល់ពេលព្រះទទួលភិក្ខុសង្ឃទទួលគាត់អសบายចិត្តអ្នកបនបានត្រង់អហ្នឹងជ្រះថ្លាមិនមានកង្វល់ឮហើយញោមចឹងសួរថាបានបនឲ្យអត់មើលចិត្តខ្លួនឯងទៅជ្រះថ្លាហើយកង្វល់អត់បើនៅកង្វល់ហើយមិនជ្រះថ្លាអស់10,000ដុល្លារអត់ណីមែនណាញោមញោមអើយតែបើសិនជាជ្រះថ្លាហើយគ្មានកង្វល់អស់ត្រឹម100រៀលតែមានណីមិនមែនបន់បានច្រើនព្រោះតែដាក់លុយច្រើនទេមិនមែនបន់បានច្រើនព្រោះតែយើងមានទ្រព្យច្រើនទេបន់បានច្រើនចិត្តជ្រះថ្លាហើយមិនមានកង្វល់មិនយ៉ាងអីលោកចាស់ហ្នឹងអត់មានកង្វល់ទេញោមសន្តាននឹងបណាតិសោថេតៃតិបញ្ញាសភាវៈណាដែលធ្វើឲ្យចិត្តស្អាតគ្មានគ្រឿងសៅមកនឹងបុណ្យមកឃើញទេឃើញព្រោះស្ដាប់ទេញោមទួលកៃឃើញព្រោះស្ដាប់ទេអានឹងសួរថាបានបុណ្យប្រមាណអត់និយាយប្រមាណទេបើដល់រាប់ណាចិត្តមិនសៅមកដល់រាប់នោះចិត្តបុណ្យបើដល់រាប់ណាចិត្តសៅមកដល់រាប់នោះមិនមែនបុណ្យទេហើយកុំបាច់ទៅសួរលោកបាច់ទៅសួរអាចារ្យទេព្រោះមានញោមញោមសួរអញ្ចឹងដឹកគុណដាក់បាតលោកមកផ្ទះរាល់ថ្ងៃបានបុណ្យប៉ុន្មានដែរដឹកគុណសួរអញ្ចឹងដឹកគុណខំចូលកសាងពហិបានបុណ្យប៉ុន្មានដែរដឹកគុណឥឡូវកុំបាច់សួរអញ្ចឹងតើជ្រះថ្លាត្រង់ណាហើយអត់កង្វល់ពេលណានឹងគេហៅថាចិត្តបុណ្យបើឲ្យហើយនៅកង្វល់ឲ្យហើយមិនជ្រះថ្លាអានឹងមិនមែនបន់ឲ្យគិតខ្លួនឯងចេះវិញបានស្រួលយល់ទេញោមខ្លះកសាងដែរចូលដែរប៉ុន្តែចូលតាមគេដាក់100ដុល្លារឯងនេះកុំឲ្យចាញ់ដាក់120អូបលឺយាយនឹងម្ដងសួរជ្រះថ្លាអត់ទេចង់ឈ្នះយាយនឹងមករឿងជ្រះមិនជ្រះទេបើស្អប់និយាយបែកនឹងឆ្លោះគ្នាដាក់ក្មេងមកមិនដែរត្រូវគ្នាទេផ្ទះជាតិគ្នាមែនត្រូវគ្នាមួយឆ្នាំយ៉ាងច្រើន2ថ្ងៃតែណារួចដល់2ថ្ងៃតែឆ្កែអាចដាក់ដីគ្នាហ្នឹងក៏ឆ្លោះគ្នាដែរអញ្ចឹងនិយាយហ្នឹង100ខ្ញុំដាក់120ប្រកាសហើយអាចារ្យសរសេរដាក់ម៉ាភ្ជាប់ជាងផងអូលឹះយាយហ្នឹងហ្មងជ្រះទេអត់ថ្លាទេអត់កង្វល់ទេកង្វល់ឆ្លោះយាយហ្នឹង
ចឹងសួរតើបានប៉ុនណា120ហ្នឹងអត់ប្រយោជន៍ហើយណាញោមណាយល់យល់យល់ទៅអត់មានបល័យវបាស្ដាប់ទេខ្មែរសុទ្ធអាហ្នឹងអញ្ចឹងដល់ទៅជលកាលប្រគេនភិក្ខុសង្ឃមានពពុទ្ធវិបស្សីជាប្រធានញ៉ាំងចិត្តបៃតិរិទ្ធរាយញោមបៃតិ5កើតមានចំពោះគាត់ហើយប្រគេនព្រះសម្មាសម្ពុទ្ធវិបស្សីប្រាថ្នាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គចិត្តជ្រះថ្លានៃការបំពេញនេះសូមឲ្យខ្ញុំព្រះអង្គបានជាឧបនិស្ស័យសម្រាប់ថុសជាន់ពោះនាថ្ងៃអនាគតព្រះអង្គពុទ្ធព្រះអង្គត្រាស់ថាសេចក្តីប្រាថ្នារបស់អ្នកយ៉ាងណាយ៉ាងណាក៏សូមឲ្យសម្រេចដោយសេចក្តីប្រាថ្នាយ៉ាងនោះយ៉ាងនោះចោះតែប៉ុណ្ណឹងពោប៉ុណ្ណឹងពោព្រោះណាណាញោមណាញាតិញោមទូលកៃកុំចង់បាច់បានពោវែងពេកពោប៉ុណ្ណឹងអិឆេតាំងបតិតាំងតមហង្ខបមេវសមិច្ចតោសេចក្តីប្រាថ្នារបស់ញោមយ៉ាងណាយ៉ាងណាសូមឲ្យសម្រេចយ៉ាងនោះយ៉ាងនោះចោះតែប៉ុណ្ណឹងព្រះពុទ្ធក៏ដោយព្រះអរហន្តក៏ដោយតាំងពីបុរាណកាលមកគេឲ្យពោប៉ុណ្ណឹងតែយើងនេះមិនសក់ចិត្តទេ150ដុល្លារឲ្យពោខ្លី2ម៉ាត់អត់សក់ចិត្តទេនៅចាំណាស់សុំអាយុនោះយឺនយូរអាយុដល់120ដូចលោកយាយវិសាខាសាច់ក៏នៅចាំថ្មីក៏មិនទាន់បាក់សក់ក៏មិនទាន់ស្កូវចាស់តតទៅចាស់មិនវិញចាស់គ្រឹកចាស់ក្រែងចាស់មិនវិញចាស់ខំពុតរបូតខំពុតលបេះខំជែករបូតនោះខ្មោចតតម្លេះធ្វើមិនត្រូវអូ120 150អញស្ដាយទេពោវែងណាឃើញទេបណ្ណៈក៏សុំឲ្យមានពោសម្បល់ល្អស្អាតភោរផង់គុណមើលមកខ្នងសំនឹងស្មាមមកចង្ការសំនឹងមុខញញឹមប្រព្រឹមប្រត្រី3ដូចរកស្មី7 8មើលមកភ្នែកថ្លាដូចជាកញ្ចក់មើលទៅសក់ទុនដូចជាសំឡីស្ដាប់នៅសំដីព្រោះដូចសំនៀងដងស្ទឹងសង្កែរបស់គុំមុនឈឿនចឹង150អញត្រូវបាច់ទៅមកហើយសួរតើបានប៉ុនអាពេលជូនហ្នឹងដែរហ៎ញ៉ែញោមគេជូនពោឲ្យញោមហ្នឹងកុំឲ្យថាឲ្យអីអត់មានជូនអីសោះតើឲ្យពោអញ្ចឹងទៅបានគេទម្លាប់ឲ្យពោមកគេដឹងថាមនុស្សយើងចូលច្រើនណាញោមណាមែនទេញោមតែបើថាឲ្យពោឲ្យបានវាមិនបានទេតែព្រះពុទ្ធព្រះបច្ចេកពុទ្ធលោកថាសេចក្តីប្រាថ្នារបស់អ្នកយ៉ាងណាសូមឲ្យសម្រេចយ៉ាងនោះចោះឃើញមានន័យហ៎ញោមមានន័យទេអញ្ចឹងញោមប្រាថ្នាអីឲ្យសម្រេចចុះបើញោមប្រាថ្នាហើយអាត្មាមិនដឹងហើយដល់អាត្មាឲ្យពរញោមអាយុ120ដោយលោកយាយវិសាខាញោមនឹង89ដូចកូនអើយបានអងងាប់ក៏ឆាប់វេទនាចង់ងាប់ហ៎បតាមរស់មោះប្រមាណចង់ប្រមាណឯង89យ៉ាប់ចុះ120កុំឲ្យដល់ហ្នឹងតែមិនសួរយើងឲ្យខុសហ្នឹងញោមមែនទេញោមជូនពោឲ្យរូបសល្អរៀងគួរស្រឡាញ់ឲ្យស្អីណាខ្នងស្មាអីស្អាតស្អាតអត់មិនបើ79ទេណាចឹងពេលខ្លះខុសតែបើឲ្យពោអញ្ចឹងសេចក្តីប្រាថ្នារបស់ញោមយ៉ាងណាសូមឲ្យសម្រេចយ៉ាងនោះចោះញោមប្រាថ្នាឲ្យសម្រេចដល់ញោមអ្នកប្រាថ្នាខ្លួនឯងអាត្មាមិនដឹង
មិនចឹងញោមចឹងគាត់ប្រាថ្នាសូមឲ្យបានសម្រេចធម៌ជាន់ខ្ពស់នាថ្ងៃខាងមុខហើយព្រះសម្មាសម្ពុទ្ធលោកអូនចឹងសេចក្តីប្រាថ្នារបស់អ្នកយ៉ាងណាឲ្យសម្រេចយ៉ាងនោះចុះរីករាយសប្បាយចិត្តបំពេញបុណ្យរួចត្រឡប់មកស្រែវិញញោមចូលលក្ខហ្នឹងណាចូលលក្ខកាលហ្នឹងណាមកស្រែវិញស្រាប់តែមកស្រែទាំងហើមស្រូវអាផើមទាំងអស់ដែលហែកប្រមាណហ្នឹងវាអត់ឃើញបាត់តណាវានៅដដែលវាទៅជាចេញផ្លែជាងមុនទៅទៀតញោមក្នុងបឋមបទលោកបញ្ជាក់ថាដូចចងកដឹងអញ្ចឹងច្រើនណាស់ណាអីអស្ចារណាស់ញោមដល់ទៅដល់ឃើញអញ្ចឹងជ្រះថ្លាលើដើមអញ្ចឹងឆ្នាំនេះសុំតាំងចិត្តថាស្រូវដែលខ្ញុំធ្វើនេះគឺមួយឆ្នាំនេះធ្វើដល់ទៅ9ដងព្រោះម្ដងបានផលម្លឹងហើយចាំមើល9ដងដល់មកខុសគេមួយឆ្នាំនឹងហ្មងញោមអើយចាប់ផ្ដើមធ្វើ9ដងហាប់អង្គុយហាប់9ដងស្រូវដាក់ក្របម្ដងស្រូវអោនបន្តិចម្ដងទៀតឃើញទេញ៉ែនំឃើញទេអពេលច្រូតម្ដងពេលបោកម្ដងពេលបែនម្ដងពេលរួយម្ដងពេលដាក់ជង្រុកម្ដងពេលយកទៅកិនម្ដងពេលដាក់បាយក្នុងឆ្នាំងម្ដង9ដងណាបងឯងធ្វើអត់ទៅធ្វើតែអញយ៉ាមើលមហាកាលមិនធ្វើតែជលកាលធ្វើញ៉ែនំអើយចឹងបានយើងយកមកវិភាគជាមួយការអង្គុយភ្លឺស្រែរបស់លោកហ៎បោះជលកាលហ្នឹងណាឲ្យវាផ្លៃតិចមើលបើវាដដែលដដែលអញ្ចឹងឥឡូវដល់ទៅ9ដងទេចាប់ញោមប្រកាសជាចង់ឲ្យផ្លៃខ្លះមែនទេញោមណាញោមណាប្រកបកទៀវហូបបបថ្ងៃត្រង់បាយយប់បាយឲ្យដេកទៀតអញ្ចឹងវាមិនអាចចន្លោះពេលណាប្រហែលជាអាចអីអានេះម៉ោងនេះស្ដាប់លោកទេលេងលេងដូចមុនណាណាម៉ោងនេះស្ដាប់លោកទេហើយណែប៉ណ្ណេះអញចែករំលែកធ្វើទៀនខ្លះហោះអានេះណែដាក់ដាក់ក្នុងជ្រោះដល់ជ្រៅគឺកាពះហើយអានេះកប់ទុកក្នុងកធរនីខ្លះនឹងទីទៀតដឹងរឿងហ្នឹងណាមែនទេញោមណោះលើកឯងញោមទួលកៃអ្នកលើកអីដល់មិនទេមុខកញ្ញើអស់ហើយញោមអត់សប្បាយចិត្តរឿងអីហេបែបឃើញអាត្មាមើលតែអ្នកចិត្តនេះអត់បានមើលញោមហ៎ច្នៃណហ៎មិនយីញោមណយល់ទេញោមយល់ទេយល់ហើយហ៎តោះទៅទៀតយើងនិយាយដល់ខ្លីការបំពេញបុណ្យ9ដងរបស់ជលកាលធ្វើឲ្យអារម្មណ៍នឹងសบายរីករាយហើយផលកើតមានច្រើនជាងមហាកាលញោមតែអាត្មាសុំបញ្ចប់ត្រឹមជលកាលនិងមហាកាលត្រឹមនេះអត់និយាយរឿងមហាកាលទេព្រោះនិយាយរឿងមហាកាលទៅទៀតមានមហាកាលទៀតបើចង់ច្បាស់ចាំថ្ងៃក្រោយមកទេសទៀតយើងនិយាយពីជលកាលដែលស្លាប់ទៅទៅកាន់ទេវឡាទេវលោកកើតជាទេវតាណាញោមនៅទេវតានឹងរហូតដល់ព្រះពុទ្ធព្រះនាមបត្តមុត្តរៈព្រះពុទ្ធបត្តមុត្តរៈត្រាស់ដឹងឡើងគាត់ចុះពីមនុស្សមកកើតចុះពីទេវតាមកកើតមនុស្សជាអ្នកមានសម្បត្តិច្រើនញោមដឹងមិនទេកើតពេលដឹងក្តីឯណាទ្របធ្វើទៀននៅឯណាញោមពេលដឹងក្តីនិយាយកើតណាសួរមាតាបិតាឯណាទ្របធ្វើទៀននៅចំមាតាបិតាជាបុគ្គលសមាតថេដែរណាញោមអូកូនអញក៏ល្អម្ល៉េះក្រណចេះហាម៉ាត់ចេះនិយាយសួរត្របធ្វើទៀនចង់ធ្វើបន
ម្ដាយឪពុកដែលគេអ្នកមានទ្រព្យធនលឺពាក្យហ្នឹងបំពេញឲ្យកូនកូនធ្វើរហូតញាតិញោមណាពេលមួយអត់ពីមេដាបិតាទៅទ្រព្យសម្បត្តិធ្លាក់មកលើដៃគាត់ទាំងអស់អញ្ចឹងគាត់ចាប់ដើមប្រកាសធ្វើទានជាមួយនឹងព្រះសម្មាសម្ពុទ្ធបតមុត្រៈនិងភិក្ខុសង្ឃជាបរិវាររាប់ពាន់រាប់ម៉ឺនអង្គអស់រយៈពេល7ថ្ងៃទៀត7ថ្ងៃណាញាតិញោមមិនមួយថ្ងៃទេណា7ថ្ងៃធ្វើឲ្យមិនអស់ធ្វើឲ្យមិនអស់កើតអាចិត្តរីករាយចិត្តធ្វើមិនអស់ខ្ញុំបើទៀនធ្វើ9ដងនោះណាហើយត្រប់ទៅខ្វះអី9ដងផលនឹងវាឲ្យមកវិញណាខ្ញុំណាញាតិញោមញោមអើយញាតិញោមផលវាឲ្យមកវិញរឿងអីអស់មែនទេញោមអត់អស់ទេមិនអស់ទេបាទផលនៅតែមានរហូត7ថ្ងៃឃើញព្រះសម្មាសម្ពុទ្ធបតមុត្រៈឃើញព្រះអរហន្តាខេណាស្រោឃើញព្រះភិក្ខុសង្ឃកើតចិត្តមួយសប្បាយរីករាយហើយប្រាថ្នាបើពិតព្រះអង្គដ៏ចម្រើនការបំពេញទាននេះ7ថ្ងៃហើយចាត់ចែងទានក៏ធ្វើអស់ហើយសំដូរយកសម្បត្តិគឺអរិយត្រពដល់ប្រសើរនេះថ្ងៃខាងមុខសូមឲ្យខ្ញុំព្រះអង្គបានសម្រេចនៅធរជាន់ខ្ពស់ក្នុងសម័យព្រះពុទ្ធអង្គណានេះពេលខាងក្រោយឃើញទេខ្ញុំព្រះពុទ្ធបតមុត្រៈព្រះអង្គត្រាស់យ៉ាងទៀតសេចក្តីប្រាថ្នារបស់អ្នកយ៉ាងណាក៏សូមឲ្យសម្រេចយ៉ាងនោះចុះតែប៉ុណ្ណឹងប្រឹងធ្វើទានរហូតអស់ជីវិតទៅទេវលោកទៀតខ្ញុំតែនៅទេវលោកហ្នឹងនៅឡើងយូរតម្រាំនឹងអស់អាយុពីទេវលោកស្រាប់តែចុះមកកើតជាមនុស្សនៅនឹងទឹកដីរបស់សកៈញោមកើតមកកើតមកមុនព្រះពុទ្ធមិនទាន់កើតផងគាត់កើតមុនកើតមុនគាត់ដឹងក្តីមុនគាត់ទៅរៀនត្រៃវេទញោមចេះត្រៃវេទចេះទាយចេះទុះទាយចេះស្អីទាំងអស់ទើបបានគេឲ្យឈ្មោះអាចារ្យព្រាមដែលប្រកែកហ្នឹងគឺឈ្មោះថាកៅដាញ់ញាក់ព្រាមធ្លាប់ឮដែរធ្លាប់ឮដែរហ្នឹងបើនិយាយពីកៅដាញ់ញាក់ព្រាមញោមនឹងស្គាល់ដំណើររបស់គាត់គឺពីមុនអញ្ចឹងញោមធ្វើទៀនអញ្ចឹងកើតមុនព្រះពេញរូបពេញរាងមុនព្រះតែត្រៃវេទត្រៃដាគឺចេះទាំងអស់ហើយគេដឹងតែគាត់ហ្នឹងប្រកែគ្មានណាប្រកែបើយើងនិយាយពីសម័យសពថ្ងៃគេហៅថាបញ្ញវន្តហ្នឹងនៅនោះចេះចេះណាថ្ងៃមួយក្រោយមកព្រះបរមពោធិសត្វហៅថាព្រះសិទ្ធត្ថកុមារលោកប្រសូតបានរយៈកាលចំនួន5ថ្ងៃព្រះបិតាត្រូវប្រកាសហៅព្រាមជាបញ្ញវន្តប្រកែសពសុទ្ធនេះជាអ្នកទាយនេះបានដល់ទៅ108អ្នកខ្ញុំព្រាមប្រកែប្រកែណា108អ្នកជប់លៀងអាហារបរិភោគឆ្អែតស្កប់ស្កល់អញ្ចឹងបានជំរុះញាតិញោមស្កល់ពាក្យជំរុះហ៎យកមួយនេះឲ្យទាយមួយនេះឲ្យទាយមួយនេះឲ្យទាយបើតាទាយប្រឆិតប្រឆិតបន្តិចអត់យកហ៎អញ្ចឹងជំរុះអាណាទាយប្រឆិតប្រឆិតអត់យកហ៎យល់ទេខ្ញុំយល់ទេអ្នកណាប្រកែទីឲ្យម៉ាំងគឺត្រូវតែហ្មងយករើសបានតែ
ប៉ុន្មានអ្នក3ហ្នឹងរឹសបាប៉ុណ្ណោះ100កាប្រឆាត់ប្រឆាត់នេះនេះ100កាប្រឆាត់ប្រឆាត់តែសល់8អ្នកហ្នឹងថាម៉ាំងគឺម៉ាំងហ្មង10គឺ10 20គឺ20គ្រាន់តែឃើញសើចដឹងតែសើចហ្នឹងមានរឿងអីហ្មងដឹងច្បាស់យ៉ាងហ្មងចោលអស់100អញ្ចឹង100អ្នកសុំអញ្ជើញត្រឡប់ទៅវិញចោះຕົកតែ8អ្នកនេះហើយ8អ្នកនេះយកព្រះសុថតកុមារមកដាក់កដាលហើយឲ្យ8អ្នកហ្នឹងម្ដងម្នាក់ម្ដងម្នាក់ម្ដងម្នាក់មើលទាំងពីរបុគ្គលិកលក្ខណៈមហាបុរសទាំងអស់ហើយទីតែម្ដងទី1ក៏ទាយដូចគ្នាទី2ក៏ដូចគ្នាទី3ក៏ដូចគ្នារហូតទី7ដូចគ្នាទាំងអស់មិនយ៉ាងហ្នឹងខ្ញុំដៃឡៃតែកោដាញ់នេះគាត់ក្មេងជាងគេគាត់សុំក្រោយគេគាត់មិនមុនគេទេគាត់ក្រោយគេព្រោះមុនមុនចាស់ចាស់គាត់ឲ្យអ្នកចាស់មុនព្រោះគោរពដោយវ័យផងគោរពដោយការចេះដឹងផងគាត់សុំក្រោយគេអ្នក7អ្នកមុនទាយថាលើកម្រាមដៃ2ខ្ញុំធ្លាប់ចេះមែនទេខ្ញុំម្រាមដៃ2ជាការបញ្ជាក់ថាទី1បើព្រះសុថតកុមារនៅគ្រប់គ្រងផ្ទះនឹងបានជាស្ដេចចក្រកពតត្រាធិរាជទី2បើចេញទៅបួសនឹងបានត្រាស់ដឹងជាព្រះពុទ្ធមួយព្រះអង្គមួយក៏ចឹងពីរក៏ចឹង8អ្នក6អ្នក7អ្នកទីចឹងទាំងអស់មិនចឹងហ៎ញោមរឿងហ្នឹងមិនចឹងហ៎ដល់កៅតាញ៉ះលើកម្រាមដៃតែមួយគត់ហើយទីភូមិយកហ្មងថាព្រះសថតគឺនឹងបានត្រាស់ជាពុទ្ធពិតប្រកបតែម្ដងអត់មាននៅគ្រប់គ្រងផ្ទះទេឃើញទេញោមដល់ទៅថាភូមិចឹងព្រះបាទសិរីសុធោទនៈលើកជាបញ្ហាសួរតែម្ដងព្រោះអត់ចង់ឲ្យកូនទៅបួសទេចង់ឲ្យសម្បត្តិស្ដេចចាក់ហ្នឹងមកលើកូនណាញោមអញ្ចឹងអត់ឲ្យកូនទៅបួសទេឥឡូវរកវិធីសាស្ត្រការពារតើព្រះសុថតកុមាររបស់យើងចេញទៅបួសព្រោះតែហេតុអ្វីខ្លះព្រះអញ្ញាកោដញ្ញៈថាភូមិតែម្ដងព្រោះហេតុ4យ៉ាងទី1ជួបអ្នកឈឺទី2ជួបអ្នកចាស់ទី3ជួបអ្នកស្លាប់ទី4ជួបអ្នកបួសដោយសារតែអ្នក4អ្នកនេះហើយទើបធ្វើឲ្យព្រះសុថតចេញបួសញាណោមអើយអើយញាណោមអញ្ចឹងព្រះមហាក្សត្រដឹងហេតុហើយដឹងហេតុថាព្រាមទីមិនខុសមកគឺត្រូវហ่ะអញ្ចឹងដើរមើលអស់នារាចាស់ចាស់ដេញចោលពីវាំងអស់តសើចមករៀងចេញភ្លីមកដល់ទៅហើយកសាងប្រាសាទ3តម្រូវរដូវកាលទៀតហើយដាក់នៅក្នុងប្រាសាទហ្នឹងដាក់ពរិជ្ជបុត្រណាហើយអ្នកនៅក្នុងការបម្រើកិច្ចការទាំងអស់ហ្នឹងទី1ហាមឈឺក្អកមកខុសទៅផ្ទះវិញអស្ចារ្យណាស់ណាញោមណាញាណោមអស្ចារ្យណាស់មែនទេអើជួយមិនតិចតែផ្ទះវិញហើយមិនបរិជាខួរខើទេអ្វីដែលឲ្យទៅផ្ទះវិញហ្នឹងណាជូនទាំងមាសទ្រព្យសម្បត្តិហូបចាយមកជីវិតតែទៅនៅផ្ទះវិញចោះ
មិនឲ្យធ្វើការវាំងទៀតទេព្រោះការពៀខ្លាចព្រះរាជបុត្រឃើញស្នាមជ្រួចរបស់គាត់ដឹងថាចាស់ណាញាតិញោមណាអូបើញោមនេះម៉ាក់ម៉ាក់នេះវាគ្មានឲ្យក្បែរវាំងទេណាពោះសើចនេះលែងជ្រួចវាទៅជាផែនទីវិញទៅហើយណាណាញោមណាតែនៅអត់ទេតែចឹងទៅមកផ្លូវណាទៅផ្លូវណាតែកុសលដែលត្រូវហោចផលមកមិនមានអ្នកណាដែលបង្ហាញឲ្យឃើញទេ16ឆ្នាំឡើងរាជហើយរាជជាពិសេសហើយដល់បជន29នឹងដល់កំណត់ហើយណាន្ទះន្ទែងលែងនៅកើតទេណាតាំងពីប្រសូតមកដល់29សួរតែដែលឃើញអ្នកឈឺទេអត់ដែលឃើញអ្នកស្លាប់ទេអត់ហើយដែលឃើញអ្នកចាស់ទេអត់ដែលឃើញអ្នកបួសអត់យើងមើលញាតិញោមមើលព្រះជាខាំងតបចោលអស់កុំឲ្យឃើញតែទៅពពៀតសួនហ្នឹងទៅពពៀតសួនហ្នឹងមិនមែនទៅមានគ្នាច្រើនទេទៅតែជាមួយឆានាម៉ាត់ទេទុកចិត្តឆានាម៉ាត់ហើយបានឲ្យទៅនោះបើអត់ទុកឆាត់ទុកចិត្តឆានាម៉ាត់ទេមិនឲ្យទៅទេហើយទៅពពៀតនេះកម្លាំងទាំងឡាយដាក់ឲ្យអស់ហើយឲ្យតែរៀងដើរកោងកោងក៏មកសួនណាតើនៅឆ្ងាយអាណាដើរស្អាតស្អាតណារៀងស្អាតសើចមកគូថាចេញមកគូចេញសម្រស់ហ្មងបាននៅនឹងបានតែនេះស្អីចឹងខ្ញុំតែមានអាណាវិសកម្មទេវបុត្រសោះអ្នកមកខាំងមនុស្សទេវតាមកខ្ញុំហើយមានអាណាមើលឃើញតែពីរអ្នកនៅគាត់កងកម្លាំងមានឃើញណាខ្ញុំអត់មែនទេខ្ញុំណាអត់ឃើញផងហើយតើការពីអីបើអត់ឃើញមកណាបើអត់ដឹងមកពីណាស្អាប់ចាប់បើឃើញដើរកោងកោងមកអាហ្នឹងទេវតាទេណាដើរកោងកោងមកហ្នឹងព្រះបរមពោធិសត្វក៏តែឃើញផ្លែតសួរឆានាម៉ាត់ផ្លែតហើយមនុស្សឆានាម៉ាត់នេះអត់ចេះអត់យល់ទេតែទេវតាមួយទៀតចូលសន្ធិតក្នុងខ្លួនឆានាម៉ាត់ផ្លែតព្រះសធាត់សួរថាណែឆានាម៉ាត់ស្អីនោះមិនដូចមនុស្សឯងក៏មិនមែនមនុស្សឯងក៏សត្វអីយ៉ាងម៉េចមិនក៏កោងដូចអាក្រក់មើលម្លេះឆានាម៉ាត់ថាបោះពិតព្រះអង្គឃើញទេមិនចេះអានឹងទេប៉ុន្តែទេវតាអ្នកចេះទេញោមបោះពិតព្រះអង្គនេះមកអំពីព្រះអង្គមិនដែលបានជួបនឹងគេហៅថាមនុស្សចាស់តែចាស់ទៅកោងអញ្ចឹងហើយចាស់កោងហើយស្បែកជ្រួញសក់ស្កូវថ្មិញហោមកក្របមានទេចាស់ទៅអញ្ចឹងព្រះអង្គសួរថាចុះយើងចាស់ហីអត់ដល់មិនព្រះអង្គក៏ចាស់ខ្ញុំព្រះអង្គក៏ចាស់ណាមុខហ្នឹងគង់ចាស់ដូចគ្នាទេទីទៀតដូចគាត់នឹងដើរកោងកោងអញ្ចឹងហើយមិនបាច់ពពៀតទេត្រឡប់ទៅវាំងវិញកើតប្របាក់ចិត្តមិនអញ្ចឹងរឿងហ្នឹងមិនអញ្ចឹងញោមនេះញោមចេះហើយអាត្មាក៏ថែមថែមរដាស់ឲ្យញោមយល់សบายចិត្តក្នុងធម៌ហ្នឹងតាមែនទេញោមណាទៅក្រោយទៀតអបសុកអបសានទៅក្រោយទៀតជួបអ្នកឈឺម្ដងទេវតាដដែលហ្នឹងញោមជួបអ្នកឈឺឈឺឈួរចាស់ឲ្យយោយញោមញោមធ្លាប់ឈឺហ៎អយោអយោចុកណាស់អយោតាមធម្មតាគេអត់ដឹងទេបណ្ដាលលាន់មាត់លាន់កឈឺអញ្ចឹងព្រះអង្គសួរទៀតឆានាម៉ាត់ស្អីនោះកើតរឿងអីណាធ្វើអីនោះមិនគាត់ដូចយ៉ាប់ម្លេះបបិទ្ធព្រះអង្គទេវតានិយាយទៀតនេះអ្នកដែលយើងមកថ្ងៃមុនហ្នឹងណាដែលចាស់តរុនតរីឥឡូវគាត់ឈឺហើយ
ដើរលេងរួចហើយដល់វគ្គត្អូនចុកត្អូនឈឺហើយព្រះអង្គហើយចុះយើងអញ្ចឹងដែរទេព្រះអង្គដូចគ្នាអញ្ចឹងតែរួចតែពីឈឺដូចគាត់នឹងអញ្ចឹងអាយ៉ាអាយោចុកណាស់ឈឺណាស់អាយោអាយោព្រោះបញ្ចក្ខន្ធវាគឺជាសម្បុកនៃរោគហើយឆានាម៉ាត់ណាតែចេះធំឡើងឡកញោមមែនទេយាយហុំណោះមកពីទេវតាអ្នកចូលទៅសន្ធិដ្ឋឃើញណាញោមមកវិញអត់ទៅណាទេពិបាកចិត្តទៀតវគ្គក្រោយទៅទៀតស្លាប់បដោយក្បាលពោះហើមសັດចោះពោះវៀនចេញមកហៀទឹកខាងក្នុងចាំមនុស្សតែងប់គេអត់ដុតអត់អីវាហៀមែនទេញោមប្រងទៅជួបទៀតជួបបីសួរអាម៉ាតទៀតស្អីនោះអាម៉ាតបើពិតព្រះអង្គម្នាក់ដែលឈឺលើកមុនហ្នឹងឥឡូវស្លាប់ហើយអត់មានទុកធាតអីទុកស្បែកទុកសាច់រូបរាងឲ្យស្រួលទេឥឡូវនេះត្រូវថ្មាតចោះយកពុះវៀនយកពុះតាំងចេញមកឲ្យព្រះអង្គចោះយើងព្រះអង្គក៏អញ្ចឹងដែរតែដល់ពេលព្រះអង្គសោយទីវង្គត់ទៅអញ្ចឹងដូចគ្នាអញ្ចឹងពិបាកចិត្តទៀតឃើញទេញោមដល់លវៈទី4បានជួបអ្នកបួសហើយអ្នកបួសហ្នឹងណាទេវតាតដែរឃើញទេញោមអាមាតនឹងបញ្យលទៀតមានតែអ្នកបួសហ្នឹងទេគឺជាអ្នកដែលអាចចេញចាកសេចក្តីទុកបានបដិបត្តិធម៌ភាវនាធម៌សម្រាប់ធម៌ជាន់ខ្ពស់ចូលទៅពីណាសម្រាប់ចេញបួសញោមញោមអើយចុះឥឡូវយើងនិយាយពីកោដញ្ញៈទៅឯណាហើយកោដញ្ញៈអត់ទៅណាទេណាព្រោះកោដញ្ញៈដឹងច្បាស់ទៅពុទ្ធបានត្រាស់ចេញពីវាំងវិញទៅបបួលកូនកូនរបស់ព្រាមចាស់ចាស់ហ្នឹងឲ្យទៅបួសហើយមើលណាណាទៅបួសទេទៅបើទៅជាមួយខ្ញុំទៅបួសចាំព្រះមុនណាស់ដឹងទៅត្រាស់ហើយទៅបួសមុនណាស់ហ្នឹងគាត់ទៅបបួលគេអញ្ចឹងខ្ញុំញោមអើយញាតិញោម52នាទីហើយហើយរឿងមិនទាន់ចប់ទៀតងាប់ហើយដល់ម៉ោងប្រហែលនេះអញ្ចឹងអញ្ចឹងឥឡូវយើងស្ដាប់រឿងហ្នឹងសិនគាត់ទៅបបួលកូនព្រាមណោះមើលណាណាជ្រះថ្លាចង់បួសខ្លះមកព្រោះព្រះសថតនឹងចេញបួសបានត្រាស់ជាពុទ្ធបើសិនយើងបួសតាំងនឹងហើយយើងបានត្រាស់ដឹងធម៌ដែរហើយសម្ដេចធម៌ហើយព្រាម7អ្នកហ្នឹងរកអត់បានតែ5កូនរបស់គាត់មានតែកូនរបស់ព្រាម5អ្នកទេដែលមានចង់មកក្រៅហ្នឹងគេមិនចង់ប្រមូលបានបបៈវត្តយៈអសជីមហានាមបានតែបាក់4 5ហ្នឹងគាត់ក្រៅហ្នឹងគេមក5អ្នកនឹងទៅបួសចាំព្រះណាញោមទៅបួសចាំតាហើយអត់មានបួសជាបព្វជិតអ្នកបួសចេះទេជាតាបោះស្លៀកពាក់ស្បែកខ្លាធម្មតាទៅទឹងទឹកបដិបត្តិក្នុងព្រៃនឹងទៅចាំព្រះរមងបួសចាំព្រះហ្មងក្រោយមកព្រះសិទ្ធត្ថចេញសាងភ្នោះឮតាព្រះអង្គចេញសាងភ្នោះស្កាត់អរព្រះជួបព្រះនៅអរុវេលាសេនានិគមជួបនៅនឹងសបាយអើយសបាយបានម្រើព្រះហើយបានស្រឡាញ់ព្រះថាគុំតាំងវិញនៅតូចម្លេះឥឡូវព្រះអង្គបួសហើយព្រះអង្គនឹងបានត្រាស់ដឹងហើយ5អ្នកហ្នឹងបម្រើព្រះទុក្ករកិរិយា6ព្រះវស្សាញោមកាលហ្នឹងក្រែងព្រះអង្គស្គមស្គាំងអស់មែនទេញោមណាស្គមអស់ហើយកាលហ្នឹងបម្រើព្រះ6ឆ្នាំតែមើលទៅមិនត្រាស់ដឹងព្រះអង្គត្រឡប់បដូរអរិយាប័ត្រវិញឃើញពាក្យតែបដូរហ្នឹងនៅតែមានទេញាតិញោមដូចគាត់ធ្វើស្រែរាល់ឆ្នាំមិញច
ង់សាក់មួយឆ្នាំពពុតអត់ដាហា6ឆ្នាំមិនត្រាស់បដូរអេរិយាបថវិញមកសោយហាវិញបើនៅតែអត់ទៀតស ай បជនណាស់សោយអាហារដបោសោយអាហាររបស់នាងសិជាតាកោដញ្ញៈត្រង់នឹងចង់យ៉ាប់ខ្លួនណាញោមចង់យ៉ាប់ខ្លួនណាញោមដឹងមិនចង់យ៉ាប់មិនទេមើលញោមញោមវិភាគគាត់តិចមើលអាត្មាបើអានរឿងណាស់អាត្មាវិភាគទៅអស់ដល់អស់រឿងនឹងម៉ងបានមកទេឲ្យញោមស្ដាប់គាត់អ្នកច្បាស់ណាស់ណាបើគាត់ទីភូមិគឺភូមិហើយតែទីបំផុតនៅពេលដែលព្រះសោយចង្ហាន់វិញបែរទៅជាណោះគ្នារត់ចោលព្រះអស់គេណាញោមញោមអើយអើញោមត្រង់នេះជាការបញ្ជាក់សម្រាប់យើងបច្ចុប្បន្នថាសូមបីតែគ្រូទីខ្លួនឯងក៏អត់ទុកចិត្តខ្លួនឯងដែរចោះតម្រុំយើងដែលត្រូវឲ្យគេទីកុំទុកចិត្តពេកតែញោមណាយល់ទេញោមយល់ទេបើគ្រូទីមិនទុកចិត្តខ្លួនឯងផងជើងលេខទីមកភូមិចេញអញ្ចឹងហើយប៉ុន្តែដល់ពេលឃើញ6ឆ្នាំអត់ឃើញត្រាស់អីស្រាប់មកសោយចង្ហាន់វិញអេអាណាទុកចិត្តតែត្រាស់ទេបើរត់ចោលព្រះអញ្ចឹងបើយើងនិយាយឥឡូវអញ្ចឹងណាប្រហែលគ្រូទាយមិនទុកចិត្តខ្លួនឯងទាយផងចាស់តម្រុំតែយើងដែលត្រូវឲ្យគេទាយហ៎មើលយាយឆ្នាំអីអូឆ្នាំចោហ៎អើចោឆ្កែសុតហ៎ព្រោះចោឆ្កែអើឆ្កែវាត្រូវមួយធៀតនេះឆ្នាំអីនេះឆ្នាំជ្រូកហ៎គេដេញចុះដេញឡើងអត់កើតទេឆ្នាំក្រោយផ្ទះបាញ់ងាប់ហ្មងឧទាហរណ៍ញោមនិយាយថ្មឧទាហរណ៍ដំណឹងឆ្នាំញោមណាស់ទេដល់ពេលហើយដល់ថ្ងៃហ្នឹងវេលាហ្នឹងស្រាប់ដល់អត់ផ្ទះបាញ់ដល់អត់ផ្ទះបាញ់គ្រូហ្នឹងថាម៉េចបើខ្ញុំតាមជើងលេខថាអញ្ចឹងបើអត់អញ្ចឹងខ្ញុំមិនដឹងហ្នឹងអត់អីទេមែនទេញោមតែនេះមែនទេដល់សោយអាហារអត់ត្រាស់តោះទៅយើងមិនទុកចិត្តខ្លួនឯងអ្នកទាយចឹងកុំសូវជឿគ្រូទាយពេកណាញោមណាណាញោមណាប្រហែលគ្រូទាយក៏ទាយខ្លួនឯងមិនសូវទុកចិត្តដែរចាស់តម្រុំយើងឲ្យគេទាយនោះមែនមែនញោមរត់ចោលព្រះអស់5អង្គហ្នឹងតំណនោះអរុវេលាសេនានិគមទៅនៅឲ្យព្រះសិបតនមិគទាយវ័នបរិញ្ញាសិយឆ្ងាយណាស់ណាញោមរត់ឲ្យបាត់ទៅមកកុំឲ្យរកឃើញតើបាត់ស្អប់អាថែ6ឆ្នាំមកអត់ព្រមត្រាស់ឡើងមកឆាន់វិញកុំឲ្យរកឃើញអីសោះតើរកឃើញឲ្យយើងបម្រើទៀតហើយព្រះអង្គត្រាស់ដឹងក្រោយមកត្រាស់ដឹងរអ្នកណាមានគុណដែលមានគុណលើតថាគតមានគ្រូកាលៈតបទេវលៈតបនេះស្លាប់ហើយអញ្ចឹងមានតែបញ្ចវគិ្នឹងទៅរកបញ្ចវគិ្នឹងនៅឯណានៅឯសេបតនមិគទេរបស់ព្រះអង្គយាងទៅខ្លួនអង្គឯងនោះក៏ឃើញព្រះលំលំមកមកហើយប្រហែលហើយយើងគ្នាយើងមើលផិនភៀងអូមកមែនសធាត់អញថាមកមែនសង្ស័យអត់អ្នកថែហ្នឹងមិនស្រឡាញ់សบายចិត្តមួយព្រះទេណាព្រោះគិតថាព្រះអង្គសោយអាហារមិនត្រាស់ទេតែអារម្មណ៍របស់គាត់បដូររហូតគៀកទៅឃើញពីយ៉ាងហ្នឹងដឹងព្រះអង្គហ่ะគៀកទៅឥឡូវយើងមិនបាច់និយាយរកទេបានបើសិនមកយើងឈរក្រោកឈរលក្ខណៈទទួលប្រកុំនិយាយរកដល់ពេលគៀកតិចទៀតទេនិយាយរកទៅ
ឈរឲ្យនិយាយរត់ប៉ិនកុំខ្វល់ក្រាលអាសនៈក្រាលស្អីកុំទទួលបាតកុំទទួលសង្កដីអីដល់ពេលគៀតហេយើងក្រាលអាសនៈចោលក្រាលចោលនិយាយរត់ឲ្យក្រាលចាប់ប៉ិនកុំទៅខ្វល់ឡាជាមួយសង្កដីបាតស្អីមិនបាច់ទេដល់គៀតទេហេទទួលសង្កដីទទួលបាតអីក្រាលអាសនៈមុនអង្គុយមិនប៉ិនកុំនិយាយរត់ហ្មងអង្គុយអីអង្គុយទៅនេះញោមព្រះអង្គយាងមកដល់មុនព្រះអង្គគង់អត់និយាយរមែនអត់និយាយសោះមនីលអ្នកទាំងឡាយតថាគតត្រាស់អូទៅខ្ចីជឿអត់ជឿតែព្រះត្រាស់ទេណាញោមហើយខ្លួនឯងអ្នកទីអត់ជឿទេណាញាតិញោមមើលអ្នកទាំងឡាយតថាគតត្រាស់ហើយណាអត់ជឿម៉េចអត់អ្នកថែមែនណោះ6ឆ្នាំអត់ត្រាស់មិនផងឲ្យថែ6ទៀតមែនបានព្រះអង្គសំដែងអំពីធម្មចក្របវត្តនៈសោស្ដាប់ទៅព្រោះទៅស្ដាប់ទៅព្រោះទៅស្ដាប់ទៅយល់ទៅចាំមើលថ្ងៃណាតនេះទេសធម្មចក្រឲ្យស្ដាប់ព្រោះទៅព្រោះទៅឥឡូវអត់តនេះទេបដល់មកហើយទៅព្រោះទៅព្រោះទៅធ្វើឲ្យព្រះអញ្ញាកោដញ្ញៈបែកធ្លាយនៅចក្ខុដោយប្រើដោយបញ្ញាចក្ខុបានសម្ដែងព្រះអរហត្តផលផ្លែតភ្លាមញោមបណ្ដឹងអោព្រះអង្គត្រាស់ហើយព្រះអង្គត្រាស់ហើយសម្បត្តិជាកោដញ្ញៈបានបុះមុនគេហើយបានជាអ្នកសម្រេចធម៌មុនគេណាញាតិញោមណាបន្ទាប់អំពីព្រះសម្មាសម្ពុទ្ធអញ្ចឹងក្នុងសាសនានេះបើគេសួរតាណាបុះមុនគេកោដញ្ញៈហើយណាញោមណាណាត្រាស់ដឹងធម៌មុនគេកោដញ្ញៈហើយដែលបន្ទាប់ពីព្រះសម្មាសម្ពុទ្ធគឺបុះនៅក្នុងថ្ងៃពេញបោរមីខែអាសាឍណាញាតិញោមនឹងបានជាអេតតកៈលើវិខុទាំងឡាយផ្នែកខាងរតញ្ញូអ្នកដឹងរាត្រីវែងបានអ្នកបួសមុនគេណាញាតិញោមណាញាតិញោមបួសហើយបញ្ចវគិ5រូបទៀតក៏សម្រេចព្រះអរហន្តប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 ន្តគ្នាថ្វាយបង្គំលាព្រះកោដញ្ញៈនឹងគឺជាអ្នកចូលចិត្តនៅក្នុងព្រៃជីវ័តចឹងអត់ចង់នៅច្លុកច្លំមនុស្សម្នាគេទេតែនៅម្នាក់ឯងនៅឯក្នុងព្រៃហែមពៀនចិត្តស្រះមួយហៅថាសុតន្តស្រះណាញាតិញោមណានៅហ្នឹងនៅហ្នឹងរហូតដល់ប្រមាណជា5ដល់10ឆ្នាំក៏បរិណពៀនទៅនៅឯក្នុងស្រះក្នុងព្រៃហែមពៀនហ្នឹងឯងណាញាតិញោមទៅនពៀនបាត់រឿងហ្នឹងចាប់ត្រឹមនពៀនហ្នឹងហ្មងអស់អីនិយាយហ្នឹងនពៀនហ្នឹងមានអីនិយាយទេខ្ញុំបើលែងមកកើតហ្នឹងមែនទេញាតិញោមណាសរុបមកវិញណាស្រូវដែលគាត់ធ្វើគឺក្រាន់តែជាការចង់សាកណាកុំអោយវាដដែលពេកមានឯណាធ្វើដូរសម្បត្តិនៅពៀនបានញាតិញោមមើលបើអត់ធ្វើស្រូវហ្នឹងតែគាត់រត់នៅពៀនឃើញណាអត់ទេយ៉ាងណាមិញរឿងដដែលទេញោមព្រឹកឡើងហូបកាទៀវហូបបបរថ្ងៃត្រង់ហូបបាយយប់ហូបបាយសម្រាប់ទៀតហើយមែនទេញាតិញោមណាអញ្ចឹងសុំតែរឿងដដែលបដូរខ្លះហូបបបរហូបបាយហើយបើមានបើមិនតាន់ហូបលោកមកបិណ្ឌដាក់បាតតិចទៅមិនចឹងទេញាតិញោមដាក់បាតតិចទៅហើយបើតាគេធ្វើឲ្យយើងក្រោតខឹងបើយើងខន្តីខ្លះទៅបើគេចង់ឲ្យអភ័យយើងអភ័យខ្លះទៅមែនទេញាតិញោមថ្ងៃឡើងឃើញលោកមុនតនេះម្នេះមានអ្នកមានសិលណាឬចាស់ប្រតិចារណាគួរអាណិតគួរស្រឡាញ់គួរជួយសង្គ្រោះជូនបន្តិចបន្តួចខ្លះទៅឲ្យចិត្តមេត្តាទៅហើយល្ងាចឡើងបើថាអត់បានធ្វើអីទេស្ដាប់លោកទេបន្តិចបន្តួចទៅធ្វើសមាធិ4-5នាទីអីចឹងទៅជីវិតប្រចាំថ្ងៃមែនទេញាតិញោមបដូរដូច
ចុលកាលមកធ្វើស្រូវបាន9ដងអញ្ចឹងណាញាតិយមណា9ដងនៃការបដូរអរិយាប័ត្រនេះធ្វើឲ្យបានព្រះនិព្វានបើមិនអញ្ចឹងទេនៅធ្វើស្រែរហូតស្លាប់ពីហ្នឹងកើតជាតិទៀតធ្វើស្រែទៀតឬក៏ធ្វើសទ្ធិធ្វើកហបដីអីណាទៀតនៅតែប៉ុណ្ណឹងវិលកើតវិលចាស់វិលកើតវិលចាស់រកព្រះនិព្វានមិនឃើញទេនេះចម្រើនបជនជីវិតតាមហាកិច្ចជប់លៀងជីវិតរករឿងអាក្រក់ចេញចោលល្អហើយសាងល្អមួយថ្ងៃបន្តិចតម្រាំយើងដាច់ខ្យល់នឹងប្រហែលឆ្នាំមិនបានមកកណោណានេះញោមណាចឹងសូមឲ្យចម្រើនប្រជញ្ញោមបានជាបុណ្យជាយូរអង្វែងតទៅសូមអនុមោទនាធម៌ទេសនាចប់ប៉ុណ្ណេះលើខ្វះយ៉ាងណាសូមអភ័យទោសគ្រប់គ្នាណាញាតិញោមណាជូនពរជ័យញោមសុខចម្រើនសូមអនុមោទនាអយ៉ាងសង្ឃពេណសមត្តាធម៌ទេ